ចុះជាតិអីជាតិយ៉ាងនេះ សួស្តីធីមណាត់ជួយយើងទាំងអស់គ្នាបាទសុខសប្បាយអត់ធីមយើងហើយមកចូលមកនិយាយគ្នាលេបាទនិយាយគ្នានេះស្ងោម៉ាន់មួយបាទស្ងោម៉ាន់មួយក្លែមកាត់យប់តែម្ដងបាទហើយហូបបាយហើយណោះធីមយើងបាទធីមយើងខាងហ្នឹងហូបបាយហើយនៅបាទបើមិនមិនតាន់ហូបបាយទេមកចូលរួមជាមួយគ្នាបាទនេះនេះបាយក៏មានដែរធីមយើងនេះបាយផឹកស៊ីកុំអោយភ្លេចបាយបងប្អូនកុំអោយភ្លេចបាយ បាយនេះហើយជាកម្លាំងដើម្បីយើងមានកម្លាំងធ្វើការខានស្អែកទៀតចឹងណាយើងត្រូវការបាយបាទអូពុកបាយបើមិនតាន់ហូបបាយទេមកហូបបាយជាមួយគ្នាបាទដាក់មកសូសិនធីមយើងអើយបាយឆ្ងាញ់ចឹងណាចង់និយាយចឹងណាអូយនេះសាក់កែវថ្មីបាទសាក់កែវថ្មីអានេះមន់ស្រែរបស់យើងបងប្អូននេះអូយមើលសាច់គេឡើងលឿងអូយសាច់ល្អណាស់បងប្អូនអើយនេះដល់កសាច់ផ្លូវគេអានោះមន់ស្រែតែម្ដងបាទអីណាខ្លះចក់អូខ្លះចក់ឮថាទៅហើយខ្លះចក់ឮថាទៅកូរ៉េបាទទៅកូរ៉េខ្លះចក់ផ្ដាំសួរសុកទុកឲ្យជូនពរខ្លះចក់ធ្វើដំណើរតាមផ្លូវសុវត្ថិភាពតែម្ដងបាទថ្ងៃហ្នឹងស្ងោមិនស្រែមួយក្លែម្នាក់ឯងបាទក្លែម្នាក់ឯងធ្វើម៉េចយើងអត់គូណោះហ្នឹងហើយណាអត់គូបាទណាអត់គូតោះចូលរួមដល់គ្នាបាទណាអត់មានគូអត់មានគូតោះចូលរួមដល់គ្នានេះមន់មួយបាទមន់មួយចង់ប៉ះមេធីមអូប៉ះមេធីមអុយស្បៃតែម្ដងបាទមេធីមមិនត្រឹមតែផឹកបានទេបងប្អូនហូបក៏បានដែរក្លែមក៏បានដែរបាទសុំមួយញ៉ែបមកមេធីមបានមកចូលរួមដល់គ្នាបាទនេះមន់ស្រែរបស់យើងបាទមន់ស្រែមួយឆ្នាំងធំចាននេះទូតិចមកអូចុះជាតិអីជាតិយ៉ាងនេះហើយធីមយើងស្មានតែកំពុងតែធ្វើទេបាទហើយហូបបាយហើយនៅបាទហូបបាយហើយឬនៅស្មានហ្នឹងបាទបើមិនតាន់ហូបបាយទេមកចូលរួមជាមួយគ្នាដាក់មកសូទៅបាទនេះដាក់មកសូមកសូបាយឆ្ងាញ់ធីមយើងអើយខ្ញុំអត់មានគូទេបងមកបើអត់មានគូមកចូលរួមជាមួយគ្នាបាទនេះបើអត់មានគូទេមកមកផ្លូវពីរណាក់តែម្ដងបាទចិត្តដល់ចូលឆ្នាំណាធីមយើងបាទចិត្តដល់ចូលឆ្នាំចិត្តដល់ចូលឆ្នាំខ្មែរទៀតណាធីមយើងអើយជាតិមកអូជាតិបងប្អូនយើងបាទជាតិតែម្ដងបាទពិសេសមន់ស្រែរបស់យើងណាមន់ស្រែរបស់យើងគឺជាតិរសជាតិអែមសែមតែម្ដងបាទមកចូលរួមជាមួយគ្នាបាទចូលរួមជាមួយគ្នាអូឆ្ងាញ់ណាស់លបងអើយនេះបាទអានេះបើតាមភូមិខ្ញុំគេហៅពូលម៉ន់បាទពូលម៉ន់កន្លែងខ្លះគេហៅគេហៅអីគេទេខ្ញុំភ្លេចបាត់កន្លែងខ្លះគេហៅអីគេទេខ្ញុំភ្លេចបាត់នេះនេះនេះកន្លែងខ្លះហៅផ្សេងគ្នាចឹងណាបើភូមិខ្ញុំគេហៅពូលម៉ន់បាទពូលម៉ន់នៅ BA អូ BA គាត់ដូចចេញពីពេទ្យណាធីមយើងបាទតោះចូលមកប្រាច់គ្នាលេងបាទដាក់បន្តិចតួចធីមយើងអើយដាក់តិចបុផាចាំធៀងរបស់យើងបាទ នឹងហើយបច្ចុប្បន្ននេះដូចឃើញ team យើងគ្រប់ត្រូលស្នុតជូរធម្មជាតិយើងដូចជាកុសកសម្បើមបាទដូចជាកុសកសម្បើមហ្នឹងហើយជូនពរ team យើងបាទដែលណាធ្វើស្នុតជូរណាបងប្អូនយើងយកតែធ្វើឲ្យមានគុណភាពសុតសុតតែម្ដងបាទសុតសុតរសជាតិឆ្ងាញ់ឲ្យសុតធម្មជាតិពិតពិតយើងកំលាយអីឲ្យសោះកំលាសម្រាប់បងប្អូនយើងដែលធ្វើស្នុតជូរធម្មជាតិចង់ឲ្យស្នុតជូរធម្មជាតិយើងកងវងកងវងតទៅមុខទៀតបងប្អូនធ្វើឲ្យស្អាតយើងកំលាយបាទធ្វើឲ្យសុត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 យើងកំលាយធ្វើយករសជាតិស្អាតស្អាតឆ្ងាញ់ឆ្ងាញ់ជឺបងប្អូនយើងគឺគាត់គ្រប់ត្រូលបងប្អូនយើងគាត់គ្រប់ត្រូល ហើយសុខសប្បាយអត់យើងបាទមកហូបមិនឆ្ងល់ជាមួយគ្នាបាទហើយវីដេអូនេះផ្ញើជូនអាម៉ាក់ចក់ជាពិសេសតែម្ដងបាទនឹងអាម៉ាក់នឹងដល់ណាដល់ណីអីទេអាម៉ាក់នឹកអាម៉ាក់ធំធំមែនតើបាទអាម៉ាក់ចក់អាម៉ាក់ណំផ្ដាំសួរសុកទុកពីចម្ងាយផងដែរបាទជូនពរឲ្យជោគជ័យក្នុងភារកិច្ចការងារតែម្ដងបាទអូយឆ្ងាញ់ណាស់បងអូយជាតិអឺអឺណ៎កោះកោះបាទកោះមិនចាក់ពងឡាយអូបងស៊ីដែរមកមកចូលរួមជាមួយគ្នាបាទចាក់ពងឡាយអាម៉ាក់ចាក់ពងឡាយតោះចលមួយចលមួយឃើញដល់ណាគឺផ្ញើជូនដល់នឹងតែម្ដងបាទយើងដាក់ដើម្បីបាយបានអញ្ចឹងណាយើងដាក់ដើម្បីបាយបានសម្រានលក់ស្រួលបាទតោះផ្ញើជូន team យើងដែលចូលចូលមកទស្សនាទាំងអស់គ្នាផងដែរបាទណាផ្ញើជូន team យើងទាំងអស់គ្នាដាក់មកតយពីតយបងប្អូនអើយបាយបានសម្រានលក់ស្រួលបាទអឺចុះជាតិអីជាតិយ៉ាងនេះចែកគ្នាមកមកចូលរួមជាមួយគ្នាបាទមកមកមកតន់តន់ណា team យើងបាទកំពុងតែ live សុតបាទមកតន់ឥឡូវបើមកឥឡូវប្រហែលជាតន់បាទអូអឺអឺ team យើងចង់ស្ដាប់ខ្ញុំនិយាយរឿងអាម៉ាក់ចក់អត់ team យើងបើចង់ស្ដាប់ live share ម្នាក់មួយ team យើង share ម្នាក់មួយ team យើងខ្ញុំចង់និយាយពីចរិតអាម៉ាក់ចក់អាម៉ាក់ចក់ខ្លះខ្លះឲ្យ team យើងដឹងចឹងណាឲ្យ team យើងដឹងស្អីសម្រាប់ខ្ញុំណាបើអ្នកដតីគេគេគិតមិនខ្ញុំអត់ដឹងទេតែសម្រាប់ខ្ញុំខ្ញុំគិតជាអឺជាគំនិតរបស់ខ្ញុំណាបើ team យើងចង់ស្ដាប់ share ម្នាក់មួយ team យើង share ម្នាក់មួយខ្ញុំនិយាយចរិតអាម៉ាក់ចក់ខ្លះខ្លះដែលមកជួបខ្ញុំថ្ងៃមុនណា team យើងដែលមកជួបខ្ញុំថ្ងៃមុនបើបងប្អូនយើងចង់ស្ដាប់ share ម្នាក់មួយ team យើង share ម្នាក់មួយនិយាយនិយាយដើមអាម៉ាក់តិចបាទនិយាយដើមអាម៉ាក់តិច ជាតិអីជាតិយ៉ាងនេះចុះជាតិអីជាតិយ៉ាងនេះ ដល់ team យើងចង់ស្ដាប់ share ម្នាក់មួយ team យើង share ម្នាក់មួយឲ្យបាន 1K និយាយឲ្យស្ដាប់តែម្ដងបាទ team យើងប្រហែលជាអត់ដឹងចរិតចរិតអឺអាម៉ាក់ចក់នឹងមកចង់ដឹង share ម្នាក់មួយបាទ share ម្នាក់មួយ share ម្នាក់មួយខ្ញុំនិយាយឲ្យស្ដាប់តែម្ដងបាទសូមផឹកណូតជូដែរមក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 ចូលរួមជាមួយគ្នាបាទ team យើង team យើងបាទពេញលេងណាពេញលេងណា ចុចសារចុច share ម្នាក់មួយ team យើងបាទខ្ញុំនិយាយនិយាយទៅបើកគេអាម៉ាក់ចក់ដែលគាត់មកថ្ងៃនេះណាឲ្យ team យើងស្ដាប់តែម្ដងបាទឲ្យ team យើងដឹងចឹងណាឲ្យ team យើងដឹង share ម្នាក់មួយឲ្យបាន 1K បើបាន 1K ខ្ញុំនិយាយឲ្យស្ដាប់តែម្ដងបាទបើបាន 1K ខ្ញុំនិយាយដល់មួយម៉ាក់ចក់តិច share បាន 1K សិនបាទដល់ប្រាជ្ញគ្នាលេងចឹងណាប្រាជ្ញគ្នាលេង អូជាតិនៅលបងអូយមន់ស្រែរបស់យើងមកមន់ស្រែខ្ញុំ មន់ស្រែខ្ញុំតត្រៀមចាំទទួលអាម៉ាក់ចក់ប្រហែលជា10ក្បាលដែរបាទ10ក្បាល ប៉ុន្តែម៉ាក់ចក់គាត់និយាយម៉ាត់ណាគឺម៉ាត់ហ្នឹងបងប្អូនបងប្អូនជិះបាទមើលតែវីដេអូខ្ញុំដឹងទីមានបាទថាម៉ាក់ចក់គាត់ថានឹងមកឆាប់ឆាប់នេះគឺគាត់និយាយម៉ាត់ណាម៉ាត់ហ្នឹងហើយបើគាត់ទំនេរគាត់នឹងមកបាទទំនេរគាត់នឹងមកតែម្ដងបាទ ហ្នឹងហើយសែម្នាក់មួយ team យកសែម្នាក់មួយខ្ញុំនិយាយឲ្យស្ដាប់តែម្ដងបាទគឺអត់មានលាក់លៀមអី team យកបាទព្រោះអីវាវាអស់ច្រើនកែវដែរបាទអស់ច្រើនកែវហើយដល់យើងអស់ច្រើនកែវអញ្ចឹងគឺដល់ពេលដែលដែលនិយាយពាក្យពិតណា team យើងបាទយើងអស់ច្រើនកែវគឺដល់ពេលដែលយើងនិយាយពាក្យពិតចេញពី ចេញពីចិត្តរបស់យើងតែម្ដងបាទចេញពីចិត្តរបស់យើងណាគឺយើងវាអស់ស្នាបញ្ជាអូមិនមែនទេស្នោតជូបញ្ជាបាទស្នោតជូបញ្ជាឲ្យយើងនិយាយពាក្យពិតចេញពីចិត្តខ្ញុំ share បាន 1K team បើបើបាន 1K ខ្ញុំនិយាយតែម្ដងបាទបើអត់បានទេយើងគ្រាន់តែហូបបាយជប់ ជួបជុំគ្នាធម្មតាបានណា team យើងបាទហ្នឹងហើយបងបាទបាទសួស្តីបាទសួស្តី ហ្នឹងហើយសួស្តីបាទសួស្តី team ណាត់ជួយយើងទាំងអស់គ្នាដែលកំពុងទស្សនាទាំងអស់គ្នាផងដែរបាទណាជូនពរសុខសប្បាយដល់គ្នាបងប្អូនអើយចិត្តចូលឆ្នាំហ៎ ចូលឆ្នាំយើងមកជួបជុំគ្នានៅកន្លែងខ្ញុំក៏បាននៅកន្លែងផ្សេងផ្សេងក៏បានដែរបាទសំខាន់ឲ្យតែសប្បាយបាទ បើឡើងដល់ 1K ខ្ញុំនិយាយបើអត់ដល់ 1K ទេគឺអត់បាននិយាយទេបាទ ចាំថ្ងៃក្រោយចាំថ្ងៃក្រោយបាទចាំថ្ងៃក្រោយ បើបាន 1K ខ្ញុំនិយាយរឿងអាម៉ាក់ចក់ខ្លះខ្លះពីចរិតអាម៉ាក់ចក់អញ្ចឹងណាហ្នឹងនិយាយខ្លះខ្លះបាទពូប្រើទូរស័ព្ទអីគេថត live ឃើញច្បាស់ម្លេះ ទូរស័ព្ទចង់ដឹង chat ចូល page ព្រោះយើងនិយាយពេលនេះគេថាយើង promote ទូរស័ព្ទគេទៀតបាទមានរឿងមានរ៉ាវទៀតបាទ នេះមន់ស្រែរបស់យើងបាទនេះអឺ តោះចុលមួយចុលមួយផ្ញើជូន team យើងជាពិសេសតែម្ដងបាទហ្នឹងហើយជាស្រ័យអ្នកដែលកំពុងទេមកផងដែរបាទ កំពុង live លើអត់កើតសុំការអធិស្ឋានអញ្ចឹងណាចាំខ្ញុំ live ចប់សិនចាំទេមកបាទសូមអធិស្ឋានធំធំតែម្ដងបាទ បងបាទបាទបាទសួស្តី team ដល់ជួយយើងទាំងអស់គ្នាបាទ hi hi បាទ hi នៅផ្ដាំដល់ team យើងទាំងអស់គ្នាបាទផឹកស៊ីកុំភ្លេចហូបបាយ team យើងហ្នឹងហើយមានមានមានពាក្យផ្ដាំបន្តិចបន្តួចអញ្ចឹងណាផឹកស៊ីកុំភ្លេចហូបបាយបាទ ផឹកស៊ីកុំភ្លេចហូបបាយមើល team អាចនៅអូណាផឹកស៊ីលេចអាចមិនកើត កុំឲ្យយើងខូចឈ្មោះ team យើងអញ្ចឹងណានៅផ្ដាំដល់សមាជិក team យើងទាំងអស់គ្នាឲ្យបានជ្រាបឲ្យបានជ្រាបចាប់ពីថ្ងៃនេះរហូតដល់ចូលឆ្នាំបាទផឹកស៊ីកុំភ្លេចហូបបាយ ចង់និយាយចាផឹកស៊ីកុំភ្លេចហូបបាយបាទដើម្បីសុខភាពយើងល្អមមមួនទាំងអស់គ្នាអញ្ចឹងណា សុខភាពល្អមមមួនទាំងអស់គ្នា សុខទុក្ខយ៉ាងណាមេ team អូសុខទុក្ខជាធម្មតាទេខ្ញុំបាទបាទសុខទុក្ខធម្មតាអះសបាយសបាយច្រើនដែរបាទព្រោះឲ្យបានបងប្អូនយើងជួយគ្រប់គ្រងផ្នត់ជួយធម្មជាតិរបស់យើងអញ្ចឹងណាមកជួបជុំគ្នាបាទ បងទឹកថ្នោតលក់មិននៅភ្នំពេញបាទអូ1លីត្រ2000បាទ1លីត្រ2000ផ្ញើបានបាទព្រោះអីខ្ញុំផ្ញើទៅភ្នំពេញជារៀងរាល់ថ្ងៃទេរៀងរាល់ថ្ងៃតែម្ដងបាទគឺមន់ស្រែរបស់យើងរសជាតិឆ្ងាញ់បងប្អូនឆ្ងាញ់ ហើយ team យើងកំពុងទស្សនាណាហូបបាយហើយឬនៅបាទបើមិនតាន់ហូបបាយទេមកចូលរួមជាមួយគ្នាបាទ នេះមន់ស្រែរបស់យើងបាទអានេះអត់ហ៊ានហូបទេបាទទុកទុកមកផ្លូវឲ្យ team យើងអញ្ចឹងណាចង់និយាយអញ្ចឹងណា ទុកទុកមកផ្លូវឲ្យ team យើងតែម្ដងបាទឲ្យផ្ដាំញើដល់ដល់ team យើងកុំភ្លេចជួយចុច follow page ខ្ញុំ page ថ្មីខ្ញុំម្នាក់មួយផងផងដែរបាទឆោមឆិតលោកថ្នត់ជូរធម្មជាតិអានឹង page ថ្មីរបស់ខ្ញុំតែម្ដងបាទឲ្យស្អែកខំស្អែកនេះប្រហែលជាខ្ញុំធ្វើវីដេអូប្រាប់ពី page ក្លែងក្លាយអញ្ចឹងណាព្រោះអី page ក្លែងក្លាយឥឡូវវាលុកច្រើនបាទវាលុកច្រើនអញ្ចឹងណាវា fan fan គាត់អត់ដឹងគាត់ដឹងអញ្ចឹងគាត់ធ្វើបាប fan fan អញ្ចឹងណាគាត់ធ្វើស៊ីអញ្ចឹងណាបងប្អូនចាំប្រហែលជាស្អែកទំនេរខ្ញុំធ្វើបងប្អូន សេវាមានចំការដងសេវាមានអឺចំការដងសេវាគេយក15000បាទអីភ្នំពេញណាមួយកាន30លីត្រគេយក15000ហើយ team យើងចង់ស្ដាប់ចម្រៀងអត់ team ចង់ស្ដាប់ចម្រៀងបើកចម្រៀងឲ្យស្ដាប់តែម្ដងបាទ ចេប្រាជ្ញគ្នាលេងណា team យើងហើយយប់យប់កាន់តែរៀតត្រី team បាទយប់កាន់តែរៀតត្រីធ្លាក់មកយូរ team យើងបាទ share ម្នាក់មួយកុំឲ្យវាសេតពេកបាទឃើញអាម៉ាក់ចក់បុងឡាយដែរអូនឹងបានចូលមើលរវល់ឡាយដូចគ្នា អាម៉ាក់ចក់អឺនិយាយរឿងអាម៉ាក់ចក់បន្តិចណា team យើងអាម៉ាក់ចក់បើសម្រាប់ខ្ញុំណាខ្ញុំនិយាយមកមិនបាច់ share ក៏បានដែរតែខ្ញុំនិយាយតែម្ដងមកនិយាយឲ្យ team យើងស្ដាប់បាច់ share ក៏បានដែរខ្ញុំនិយាយចេញពីចិត្តខ្ញុំណាដែលខ្ញុំជួបអាម៉ាក់ចក់ team យើងបាទដែលខ្ញុំជួបអាម៉ាក់ចក់ ថ្ងៃដែលខ្ញុំជួបអាម៉ាក់ចក់ដំបូង team យើងដឹងមិនអត់អាម៉ាក់ចក់ចុះចុះពីលើឡានណា team យើងចុះពីលើឡានណាចុះពីលើឡានពុបគាត់និយាយមករកខ្ញុំណាគាត់និយាយរឿងសម្លុតសម្លុតនិយាយសម្លុតលុតណាខ្ញុំមានអារម្មណ៍ថាភ័យបាទពេលហ្នឹងគឺខ្ញុំភ័យតែម្ដងភ័យណាប្រាប់អារម្មណ៍ពិតឲ្យ team យើង ដឹងតែម្ដងព្រោះវាអស់ច្រើនកែវអស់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 4កែវនេះធីមអស់4កែវអស់4កែវគឺនិយាយអារម្មណ៍ពិតតែម្ដងបាទនិយាយអារម្មណ៍ពិតឲ្យ team យើងយល់តែម្ដងបាទគាត់ចុះទៅលើឡានពុបគាត់មកនិយាយជាមួយខ្ញុំឈុំឆើតអីនេះចឹងណាសួរគាត់សួរខ្ញុំគាត់និយាយគាត់និយាយសម្លុតសម្លុតខ្ញុំមានអារម្មណ៍ភ័យចង់កាំងណា team ចង់កាំងចង់កាំងពេលហ្នឹងណាដល់ខ្ញុំសម័យណាខ្ញុំសម័យថាអូនិយាយត្រង់ណាខ្ញុំសម័យថាអូគាត់និយាយចឹងទៅមុនមុនមកគាត់ចុះមកពឹកគាត់និយាយរឿងសឡុតសឡុតណាខ្ញុំភ័យដែរចង់រីអាចដែរនិយាយត្រង់តែម្ដងនិយាយត្រង់មកគាត់ចេញមកចលុតសួរចុំឆាត់អាយុម៉ានអាយុម៉ានមានប៉ុណ្ណេះនៅគាត់សួរចឹងគាត់និយាយរឿងចលុតនិយាយរឿងបែបថាចលុតយើងអត់សូវបានដឹងចឹងណាខ្ញុំមើលធ្លាប់មើលគាត់ខ្លះខ្លះដែរតែរឿងផ្លិចខាន់មើលយូរចឹងវាផ្លិចផ្លិចក្បាច់គុណរបស់គាត់ចឹងណាយើងផ្លិចក្បាច់គុណរបស់គាត់យើងពិបាកក្នុងការរងចឹងធីមយកពិបាកក្នុងការរងគាត់ចុះមកគាត់ចុះមកលឺឡានឈប់ឆើតគាត់និយាយបែបលក្ខណៈថាសម្លុតយើងណាហើយប៉ុន្តែមិនសម្លុតទេប៉ុន្តែភាសារបស់គាត់គឺអញ្ចឹងឈប់ឆើតមានប៉ុននៅខ្ញុំថានៅទេមិនជឿទេអាយុម៉ាន់ខ្ញុំចេះផគាត់ថាផអាយុ22ប៉ុន្តែខ្ញុំអាយុច្រើនហើយខ្ញុំស្ដាំមួយសាញ់ខ្ញុំចូល24 25ខ្ញុំដល់នឹកអឺខ្ញុំនឹកសម័យណាខ្ញុំនឹកសម័យថាអូគឺគាត់មនុស្សគាត់អញ្ចឹងគាត់ចូលចិត្តនិយាយអញ្ចឹងណាអញ្ចឹងនិយាយអញ្ចឹងក្មេងៗចូលចិត្តច្រើនដល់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 ខ្ញុំនឹកឃើញបានខ្ញុំហ៊ានតបទៅវិញណាខ្ញុំហ៊ាននិយាយតទល់មួយគាត់វិញពេលខ្លះខ្ញុំអាពេលគាត់ចុះមកនោះខ្ញុំផាំងដែរហ្នឹងគាត់និយាយខ្ញុំចង់វាអាចដែរហ្នឹងគាត់មិនធម្មតាណាអាម៉ាក់ចក់ខ្ញុំហ្នឹងដាប់គាត់លួយដែរហ្នឹងធីមយល់គាត់លួយដែរហ្នឹងគេមានឡានជិះយើងអត់មានអីផងដល់គេនិយាយចឹងយើងរឿងភ័យបាទរឿងភ័យអារម្មណ៍ពេលនេះគឺភ័យបងប្អូនបងប្អូនយើងប្រហែលជាចង់ដឹងថាអារម្មណ៍ពេលនេះមិនខ្លះអញ្ចឹងណាដល់បងប្អូនសួរខ្ញុំច្រើនបាទដល់ពេលបញ្ចក់ឲ្យបញ្ចក់មកចុះមកនិយាយចឹងអារម្មណ៍មេធីមពេលនេះមិនខ្លះគឺខ្ញុំភ័យបាទនិយាយដល់ភ័យយើងអត់ដឹងថាគាត់អញ្ចឹងណាភ័យដល់យើងដឹងទៅគាត់ចុះមកសិក្សាមួយគាត់គឺគាត់ល្អបាទមនុស្សគាត់គឺមានមនសិការបងប្អូនគាត់មានមនសិការល្អល្អគាត់គឺគាត់មានគឺមនុស្សថាគាត់ដែលអាចនិយាយបានថាគាត់យល់ដឹងទាំងអស់តែម្ដងបាទគាត់យល់ដឹងថាអ្វីល្អអ្វីអាក្រក់អញ្ចឹងណាក្នុងខ្លួនគាត់ក៏ដឹងថាអ្វីល្អអ្វីអាក្រក់អញ្ចឹងណាចង់និយាយអញ្ចឹងគាត់ដឹងអ្វីល្អអ្វីអាក្រក់គឺមនុស្សគាត់និយាយបើសរុបសេចក្តីមកគឺគាត់ជាមនុស្សល្អទេគាត់ដឹងល្អសខ្មៅគឺគាត់ដឹងទាំងអស់គាត់ដឹងទាំងអស់សម្រាប់ពូចកណាអាម៉ាក់ចកខ្ញុំហ្នឹងគឺគាត់ដឹងទាំងអស់គាត់ដឹងទាំងអស់តែគាត់ធ្វើរងថ្ងៃគឺមានបងប្អូនយើងគាត់ចូលចិត្តច្រើនហើយគាត់មានដែលគេហៅថាគេហៅថាដងពីធម្មជាតិណាមនុស្សយើងលក្ខណៈខុសៗគ្នាបាទខុសៗគ្នាខុសៗគ្នាគាត់ដងពីធម្មជាតិការនិយាយស្ដីរបស់គាត់ការពាក្យពេចន៍របស់គាត់ប្រើទៅលើបុគ្គលផ្សេងផ្សេងគឺមានការគ្រប់គ្រងចូលចិត្តច្រើនដូចជាឧទាហរណ៍ជាក្មេងៗអញ្ចឹងណាក្មេងៗចូលគាត់ចូលចិត្តគាត់ច្រើនគឺគាត់ពាក្យក៏ផ្លុកផ្លែងគាត់ជេរមិនតែជេរលក្ខណៈកំប្លែងអញ្ចឹងណាកំប្លែងជេរចំពោះតែ fan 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 ដែលខិលខូចដែលខិលមិនខិលខូចទេដែលខិលលពិលលពូចជាមួយគាត់អញ្ចឹងណាខិលលពិលលពូចជាមួយគាត់អញ្ចឹងគឺគាត់ចេះជេរលេងដើម្បីការងារសិល្បៈដឹងស្រាប់ហ៎ធីមយបាទគាត់អីខ្ញុំសរសើរបាទសើសើគាត់មនុស្សគាត់គឺមនុស្សគាត់អត់ចេះរឹសទេអត់ចេះរឹកបងប្អូនអត់ចេះរឹកអត់រឹកសំបីខ្ញុំដឹងស្រាប់ហើយធីមយើងបាទខ្ញុំណាក់ឡើងថ្នោតណាណាក់ឡើងថ្នោតសាមញ្ញម្នាក់គាត់ចុះមកភ្លាមគាត់រាប់អានខ្ញុំធ្វើដូចស្និទ្ធស្នាលមែនតែនអញ្ចឹងធីមស្និទ្ធស្នាលមែនតែនតែខ្ញុំមានកិត្តិយសនិយាយត្រង់គឺខ្ញុំមានកិត្តិយសមែនតែនដែលគាត់បានបានគាត់មកលេងអញ្ចឹងណាបានគាត់មកលេងគាត់រាប់អានយើងណារាប់អានយើងមិនរឹសអើងអញ្ចឹងណាគាត់មិនរឹសអើងបើខ្ញុំនិយាយពីឋានៈខ្ញុំមួយគាត់គឺខុសគ្នាឆ្ងាយធីមយើងបាទខុសគ្នាឆ្ងាយដូចដូចមេឃនឹងដីអញ្ចឹងយើងនៅផ្សេងគាត់នៅផ្សេងអញ្ចឹងណាយើងនៅផ្សេងគាត់នៅផ្សេងតែអរគុណច្រើនបាទអរគុណច្រើននៅទឹកចិត្តរបស់គាត់បានមកលេងមករាប់អានយើងគាត់រាប់អានយើងហើយរាប់អានយើងជាអាម៉ាក់ជាអីអញ្ចឹងណានឹងរាប់អានយើងគាត់ផ្ដល់កិត្តិយសឲ្យយើងអញ្ចឹងចេះ ផ្ដល់កិត្តិយសឲ្យយើងអរគុណគាត់ធំធំតែម្ដងបាទគាត់ chat តាម Telegram មកលេងខ្ញុំរាល់ថ្ងៃ team បាទមកលេងខ្ញុំរាល់ថ្ងៃហើយហើយបាទសួស្ដីបាទសួស្ដីសួស្ដីតោះចូលមួយចូលមួយ អូចុះជាតិអីជាតិយ៉ាងនេះមេ team ផ្តាស់នៅម្ដុំណាបាទមេ team ថ្នោតជូបំភ្លេចស្នេហ៍អត់អេគេមានស្នេហាណោះអេអត់មានគូអត់មានស្នេហាសោះនេះប្រាប់ team យើងជារឿយរឿយថាអត់មានអត់អត់ដែលមានសង្សារណាម្ដងទេអត់ដែលមានទេបាទមិនអត់ដែលអត់មែនថាមិនចង់មានទេចង់មានដែរតែរកអត់បានហើយពូបាទសួស្ដីសួស្ដីចង់ថ្នោតជូរធម្មជាតិរបស់យើងបាទធម្មជាតិរបស់ថ្នោតជូរធម្មជាតិមិនថានៅកន្លែងនេះឬក៏នៅកន្លែងផ្សេងផ្សេងសំខាន់ឲ្យតែថ្នោតជូរធម្មជាតិសុតសុតរសជាតិឆ្ងាញ់បងប្អូនយើងជួយគ្រប់គ្រងដល់គ្នាបាទបើបងប្អូនយើងជួយគ្រប់គ្រង share ម្នាក់មួយសម្រាប់ share ម្នាក់មួយបន្តិចទៀតបើខ្ញុំបើខ្ញុំថាអាចខ្ញុំមានធនធានថាវាមិនថាមានទេបើថាខ្ញុំមាននិយាយថាយើងនិយាយថាមិនថាអួតទេបើនិយាយស្មោះថាបើខ្ញុំមានឡានជិះខ្ញុំមានឡានជិះខ្ញុំជិះទៅនិយាយទៅក្នុងអីអីរង្វង់កម្ពុជាយើងគ្រប់ខេត្តតែម្ដងបាទគឺយើងបណ្ដោះបណ្ដាលបណ្ដោះបណ្ដាលរបៀបធ្វើថ្នោតជូរធម្មជាតិរបស់យើងឲ្យធ្វើអាសុតសុតតែម្ដងសម្រាប់ឲ្យធ្វើសុតសុតថ្នោតជូរធម្មជាតិរបស់យើងគឺជាគេដំណែលដូនតារបស់យើងគឺអាចនិយាយបានថាស្រុកខ្មែរយើងអាចនិយាយបានថាស្រុកខ្មែរមានតែខ្ញុំមួយទេ team យើងបាទមានតែខ្ញុំមួយអាឆុំឆើតដែល promote ថ្នោតជូរធម្មជាតិគេដំណែលដូនតារបស់យើងត្រូវអត់ team យើងបាទត្រូវអត់បើត្រូវសើចម្នាក់មួយមកគឺគឺនិយាយចឹងស្រុកខ្មែរមានតែខ្ញុំមួយដែល promote ថ្នោតជូរធម្មជាតិថ្នោតជូរធម្មជាតិនេះគឺជាគេដំណែលរបស់ដូនតាយើងត្រូវអត់ team បាទគឺជាគេដំណែលរបស់ដូនតាយើងដែលឥឡូវឃើញបងប្អូនយើងមេ team ឡើងគេអត់បានទីត្រូវអត់ team បាទខ្ញុំនិយាយត្រូវអត់កូនខ្មែរគេដំបងអស់ដំបងអស់ដំបងកូនខ្មែរយើងដំបងនៅកម្ពុជាយើងគឺមានតែអាឆុំឆិតមួយនេះអាឆុំឆិត team ណតជូនដែល promote រៀបរាប់ពីការឡើងថ្នោតរៀបរាប់ពីការឡើងថ្នោតពីរបៀបធ្វើថ្នោតឲ្យពុកម៉ែបងប្អូនយើងបានទស្សនាពិតពិតតែម្ដងបាទនិយាយត្រូវអត់ team បាទគឺបានទស្សនាពិតពិតពីរបៀបធ្វើថ្នោតពីរបៀបគៀបយ៉ាងម៉េចយ៉ាងម៉ាធ្វើថ្នោតជូរហើយថ្នោតជូរហេតុអ្វីបានជាខ្ញុំចូលចិត្តឯ team លើព្រោះអីថ្នោតជូរគឺជាគេដំណែលដូនតារបស់យើងជាគេដំណែលដូនតារបស់យើងណានិយាយត្រង់ខ្ញុំមិនដោះមីដោះម៉ត់អីទេប៉ុន្តែខ្ញុំហាក់ដូចជាស្ងៀមស្ងាត់ពេកថ្នោតជូរធម្មជាតិរបស់យើងវាដូចជាមានវាគឺវាស្ងៀមស្ងាត់ដូចមានលែងមានការគ្រប់គ្រងអញ្ចឹងណាលែងមានការគ្រប់គ្រងពីសំណាក់ពុកម៉ែបងប្អូនអញ្ចឹងខ្ញុំធ្វើលើខ្ញុំធ្វើលេងលេងដំបូងខ្ញុំធ្វើលេងលេងធ្វើលេងលេងអញ្ចឹងមានបងប្អូនយើងឥឡូវដូចបច្ចុប្បន្ននេះមានបងប្អូនយើងគ្រប់គ្រងច្រើននឹងហើយសម្រាប់បងប្អូនដែលធ្វើថ្នោតជួធ្វើអាសុតសុតអាសុតបងប្អូនយើងបាទអាសុតអាស៊ីនយើងកំលីអីអសោះសុតស៊ីនដាក់មកពីដើមសុតសុតតែម្ដងបាទសុតសុតនៅកឡុកលៀនណានៅកឡុកលៀនណាចាំខ្ញុំតលេងបាទអោយតែថ្នោតជូរសុតថ្នោតជូរសុតបើបងប្អូនដែលចង់ធ្វើថ្នោតជូរបើថារឿងអត់ចេះធ្វើឬក៏អត់ចេះធ្វើរសជាតិរសជាតិណាចង់បានរសជាតិឲ្យត្រូវឲ្យត្រូវថាឲ្យត្រូវតែអតិថិជនបងប្អូនយើងគេហូបរបៀបណាណាហូបណាបងប្អូនយើងបើចង់ធ្វើណត់ជូរអាចតាក់ទងមកខ្ញុំបានខ្ញុំប្រាប់ពីខ្ញុំមិនអួតថាខ្ញុំវាធ្វើណត់ជូរអីអស់ចាទេ ប៉ុន្តែបងប្អូនយើងភាកច្រើនចូលចិត្តថ្នោតជូររបស់ខ្ញុំចូលចិត្តថ្នោតជូររបស់ខ្ញុំសឹង99.9ណា team បាទហ្នឹងហើយអានេះនៅតែខេត្តពូនៅខេត្តពោធិ៍សាត់ខ្ញុំប៉ុន្តែខ្ញុំមិនដែលបានដើរទេបាទខ្ញុំនឹងបើសិនជាដែលបន្តិចទេខ្ញុំនឹងបើសិនជាមានអីជិះណាចង់និយាយចង់និយាយខ្លីអញ្ចឹងណាបើមានអីជិះខ្ញុំនឹងដឹងគ្រប់ដើរគ្រប់ខេត្តដើរគ្រប់ខេត្តយើងប្រាប់ពីរបៀបធ្វើស្មុតជូរអាសុតសុតអាស៊ីនស៊ីនឲ្យឆ្ងាញ់ហ្មងឲ្យឆ្ងាញ់ហ្មងដើរគ្រប់ខេត្តប្រាប់គាត់ប្រាប់គាត់ប្រាប់ធ្វើចេះធ្វើចេះសបកកោះដាក់អារបៀបនេះរបៀបនេះអញ្ចឹងណាមានឲ្យបងប្អូនយើងជួយគ្រប់គ្រងដល់គ្នាមិនទេបងប្អូនយើងនរណាម្នាក់ក៏ចង់ហូបស្នុតជូរដែរតែសំខាន់ឲ្យរសជាតិវាឆ្ងាញ់វាឆ្ងាញ់ចឹងណាឲ្យវាឆ្ងាញ់បានគាត់ហូបទៅវាកើតកំត្រូកំត្រូនៅជូរផឹកមិនកើតអាណាណាស់កំត្រូអេចូលមកប្រាច់គ្នាលេងបាទ team យបាទចូលមកនិយាយសាសងផ្ដោះផ្ដងពាក្យសម្ដីគ្នាលេងបាទមានធីមកឈ្មោះខ្ញុំមួយចុយកូនតសៃតូចឯកូនតសៃតូចបងសុំមួយកែវមិនអីមួយកែវក៏បានពីរកែវក៏បានបាទដែលនិយាយត្រង់ការផឹកស៊ីស្នុតជូរធម្មជាតិរបស់យើងបើតាមតាមពីដើមធីមបាទយើងនិយាយត្រង់ទៅត្រង់មកតែម្ដងបាទតាមពីដើមឡើយណាការផឹកស៊ីស្នុតជូរធម្មជាតិរបស់យើងគឺជាអនុស្សាវរីយ៍គឺជាការជួបជុំណាបងប្អូនគឺជាការជួបជុំមិត្តភាពដ៏ល្អសម្រាប់គ្នាទៅវិញទៅមកអញ្ចឹងបងប្អូនខ្ញុំខ្ញុំចូលចិត្តដោយសារយើងផឹកដល់ជូរមានមិត្តភាពសប្បាយសប្បាយអញ្ចឹងណាបងប្អូនសប្បាយសប្បាយជាមួយគ្នាសើចក្អាកក្អាយរំរែកជាមួយគ្នាគឺជាអនុស្សាវរីយ៍ដ៏ល្អសម្រាប់ជីវិតរបស់យើងណាបងប្អូនបាទតែយើងអាពេលជួបជុំគ្នាគឺពេលនេះវាមិនសូវនឹកនាទេពេលដែលយើងបែកគ្នាបាទពេលដែលយើងបែកគ្នាណាដល់ពេលយើងបែកគ្នាបានដឹងថាអូអាម៉ាក់អើអាសម្លាញ់អញបែកពីអាសម្លាញ់មួយឆ្នាំកន្លងផុតទៅអញនឹកអាម៉ាក់អីឥតលហេទៅវយនឹកណាអាម៉ាក់បានមកជួបទៀតលុតសុទ្ធតែហក់ហក់អូបគ្នាទីមានបាទហក់អូបគ្នាអានឹងគឺជាអនុស្សាវរីយ៍អនុស្សាវរីយ៍ល្អគ្នាល្អទៅវិញទៅមកទីយើងឲ្យយល់ពីជីវិតរបស់ជីវិតយើងផឹកស៊ីយើងកុំខែងរែងសំខាន់យើងរាប់អានគ្នារាប់អានគ្នាបងប្អូនយើងអោយតម្លៃគ្នាទៅវិញទៅមកអញ្ចឹងណាអោយតម្លៃគ្នាទៅវិញមកខ្ញុំអត់ចង់និយាយច្រើនទេសវឹងរាល់ថ្ងៃម៉ងអូនឹងដែលយើងផឹកលក្ខណៈផឹកលក្ខណៈមិត្តភាពផឹកលក្ខណៈរាប់អានមិត្តប៉ុន្តែយើងត្រូវចេះអោយតម្លៃមិត្តទៅតាមិត្តទៅតាមិត្តភ័ក្ដយើងត្រូវចេះអោយតម្លៃមិត្តភ័ក្ដមើលថាអាងមិត្តភ័ក្ដមិត្តភ័ក្ដទាមន់វៃមន់ទាទាវៃទាទៅបងអានេះគេហៅថាវៃបានតែយើងត្រូវចេញជាថវិកាជួយអាម៉ាក់ដែរមិត្តភ័ក្ដដែរបើថាទៅទៅលេងអាម៉ាក់ម្ដងអាម៉ាក់វៃមន់អើរាប់អានរាប់ឆ្នាំអានេះវៃមន់មួយវៃទាមួយមកវៃអីណាអានឹងគេហៅថាលក្ខណៈអាម៉ាក់បំផ្លាញហើយយើងជួយទីថវិកាជួយជាអីគ្នាមកវាសបាយសបាយតទៅមុខទៀតចឹងណាចង់និយាយចឹងណាយើងកុំអុយបានអាម៉ាក់អាម៉ាក់អាងតែអាម៉ាក់ទៅដល់វាយមន់វាយទាគ្នាស៊ីអស់ច្វឹងមកវិញប្រាច់នឹងវាអត់កើតទេមិត្តភាពយើងវាអត់ថិតថេរចឹងណាតកងឡានបែបណាបងនៅមុខតាបងនឹងតកងឡានបែបណានៅតាមុខតាបងនឹងអូខ្ញុំអត់ដឹងទេបាទខ្ញុំអត់ដឹងសួររឿងនេះខ្ញុំមិនដឹងខ្ញុំមិនបាននៅមួយគេរហូតណាខ្ញុំទទួលបងប្អូនយើងមកលេងកន្លែងខ្ញុំណាមេធៀមបឹងនៅអូធម្មតាធម្មតាទេស្រែកដល់កអូស្រែកដល់កទៀតទីណាគេអត់ដាក់រូប profile ដាក់អីហ្នឹងអឺតាចុលមួយចឹងមួយផ្ញើជូន team យើងដែលកំពុងទស្សនាដល់អស់គ្នាផងដែរបាទទីទៀតចុំឆើត MV ហើយអូ នឹងអរគុណច្រើនបាទជប់នឹងអត់ច្រៀងទេអីយប់ជ្រៅហើយ team យើងបាទ នៅស្រុកស្រែជនបទរបស់យើងស្មើនេះជ្រៅបន្តិច ចូលទីគាត់ចូលចូលដំណេកអស់និយាយត្រង់គឺគាត់ចូលដំណេកអស់បើយើងបើកទៅអាចនឹងរំខានដល់គាត់ចឹងណា បើកក៏បើកបានដែរបាទដល់ម៉ោង10អីក៏បានដែរឥឡូវទៅម៉ោង9ឥឡូវម៉ោង10ឥឡូវឯង team យើងបាទ និយាយត្រូវបាទបាទអីខ្ញុំមិនចង់និយាយច្រើនទេយើងបរិយាយខាងនឹងច្រើនគេថាយើងថាយើងចេះដឹងចាអីជិលនិយាយសបាយសបាយទៅល្អបំផុតអីមែន team បាទ ពូនឹកខ្ញុំបាទអូនឹកបាទនឹកនឹកបងប្អូនខ្មែរយើងទាំងអស់គ្នាបាទអូយតែបងប្អូនខ្មែរខ្ញុំនឹកនឹកទាំងអស់បងប្អូនខ្មែរបងប្អូនអីក៏ដោយឲ្យតែចេះពាក្យសាខ្មែរនឹកទាំងអស់នឹកអស់បងប្អូនខ្មែរបងប្អូនអ៊ីស្លាមអីអាម៉ាក់បំផ្លាញ និយាយចឹងមានម៉ាក់ដើមផ្លាញ់បាទមេត្តាស្រឡាញ់វា team សុំផ្លុំមន់អីផ្លុំមន់នេះ ទុកឲ្យ team យើងតែម្ដងបាទអត់ហ៊ានហូបទេទុកឲ្យ team យើងដែលកំពុងចូលមើលនឹង ទុកឲ្យ team យើងដែលកំពុងចូលទស្សនាតែម្ដងបាទអត់ហ៊ានហូបទេបាទអត់ហ៊ានហូបហើយបន្តិចទៀតខ្ញុំអាចនឹងនាំមន់ឲ្យនាំចូលមន់ស្រែយើងខ្ញុំនិយាយទៅគឺយើងយកមន់ស្រែពីអ្នកស្រុកអ្នកភូមិយើងណាគឺឲ្យតម្លៃគាត់ខ្ពស់ឲ្យតម្លៃគាត់ខ្ពស់ឲ្យតម្លៃគាត់ខ្ពស់យើងយកមកលក់នេះក៏វាបានតម្លៃខ្ពស់ដែរ យើងជួយរកទីផ្សារឲ្យគាត់ចឹងណាសម្រាប់មន់ស្រែរបស់យើងណាសម្រាប់មន់ស្រែរបស់យើងក៏បងលឺដាច់ដាច់ចូលចិត្តនេះកែវថ្មីបាទកែវថ្មីកែវថ្មីតោះចូលមើលម៉ាក់តោះ យេម៉ាក់មកបណ្ណាទៀត កែវថ្មីឥឡូវទិបចិត្តអស់10កែវបើយើងនិយាយគេនិយាយទៅគេថាយើងអួតអួតរឿងផឹកប៉ុន្តែអត់ទេ ខ្ញុំធ្វើដើម្បីគ្រប់គ្រងណុតជូធម្មជាតិខ្ញុំហូបតែណុតជូ team យូបាទបើកលៈស័កផ្សេងផ្សព្វផ្សាយរឿងស្រាបៀស្រាអីគឺខ្ញុំអត់ទេអត់ទេសូមអធិស្ឋានព្រោះអីណុតជូនិយាយទៅគឺណុតជូធម្មជាតិរបស់យើងគេដំណើរដូនតារបស់យើងមានតែខ្ញុំមួយទេបាទនៅស្រុកខ្មែរមានតែខ្ញុំមួយដែលប្រមូលណុតជូធម្មជាតិ និយាយចឹងតែម្ដងបាទស្រុកខ្មែរមានតែខ្ញុំមួយទេបាទមាន team ហូបតែម្នាក់ឯងទេឬម្នាក់ឯងទេបាទម្នាក់ឯងបាទនឹងអាចនិយាយថាស្រុកខ្មែរមានតែខ្ញុំមួយដែលប្រមូលថ្នោតជូរធម្មជាតិចឹងបាទសូមការអធិស្ឋានដល់សំណាក់ពុកម៉ែបងប្អូនឃើញខ្ញុំផឹកថ្នោតជូរសូមការកំរិះកុនបាទកំរិះកុនគឺស្រុកខ្មែរមានតែខ្ញុំមួយទេបាទ មានតែខ្ញុំមួយកូនខ្មែរដំបងគេមកអស់ដែលប្រមូលថ្នោតជូរធម្មជាតិឥឡូវឃើញបងប្អូនយើងគ្រប់ត្រូលច្រើនសម្បើមបាទច្រើនសម្បើមបាទច្រើនសម្បើមអរគុណច្រើនពីសំណាក់មហាជនក៏ដូចជាពុកម៉ែបងប្អូន ដែលជួយគ្រប់គ្រងថ្នោតជូរធម្មជាតិរបស់យើងប៉ុន្តែបងប្អូនយើងដែលធ្វើថ្នោតជូរធម្មជាតិយើងត្រូវតែធ្វើថ្នោតជូរឲ្យមានគុណភាពសុទ្ធកុំលីអីឲ្យសោះខ្ញុំប្រាប់ឲ្យខ្ញុំប្រាប់ឲ្យហើយណាធ្វើថ្នោតជូរណាធ្វើត្រូវតែធ្វើសុទ្ធកុំលីអីឲ្យសោះសុទ្ធសុទ្ធដាក់មកវិញដើមមកកុំអោយតលីអីណាអីលីស្ករសលីបិលប៊ីចេងណាអាហ្នឹងវាប៉ះពាល់ដល់សុខភាពគាត់ណាទទួលទានគាត់ណាហូបនិយាយត្រង់គាត់ណាទទួលទានគាត់ណាហូបវាប៉ះពាល់ឃើញទេស្ករសនេះវាយើងបើទៅលីចឹងវាប៉ះពាល់វាអាចនឹងទឹកនោមផ្អែមវាប៉ះដល់ប៉ះពាល់ដល់ក្រលៀតបាទគ្រោះថ្នាក់ធ្ងន់ចឹងផ្ដាំដល់អ្នកធ្វើណត់ជូរបាទយើងធ្វើគុណភាពគុណភាពយើងកុំចង់មានពេកធ្វើតាមដំណើរដំណើរទៅការយើងដែលចង់មានពេកវាបំផ្លាញដល់សុខភាពអ្នកដទៃវាជាបាបកម្មរបស់យើងដែលយើងសាងនិយាយត្រង់គឺយើងសាងសាងសាងអីបាននឹងបាទសាងអីសាងអីគឺបាននឹងហើយសាងអីបាននឹង team យើងបាទយើងធ្វើអញ្ចឹងធ្វើឲ្យបើយើងលាយវាចូលលក្ខណៈថាយើងសាងបាបសាងបាបយើងធ្វើដើម្បីលុយតែប៉ះពាល់ដល់សុខភាពអ្នកដទៃអ្នកដទៃចង់និយាយចឹងប៉ះពាល់ដល់សុខភាពអ្នកដទៃគឺអាចថាយើងអាចនិយាយថាចូលយើងចូលផ្លូវបាបហើយផ្លូវបាបនេះមួយ គឺអត់មានយុយល់បុគ្គលណាម្នាក់ទេ មានឬក៏សិទ្ធិអីណាក៏ដោយគឺអត់មានយោគយល់ទេផ្លូវបាបផ្លូវបាបផ្លូវអីគឺគេអត់យោគយល់ទេយើងសាំងអីគឺបាននឹងគេកត់បញ្ជីគេច្បាស់លាស់ណាស់ ច្បាស់លាស់ណាស់អីសួរតែយើងចង់អញ្ចឹងធ្វើអញ្ចឹងចង់មានបានហើយងប់យកទៅរួចអត់ងប់យកទៅរួចអត់និយាយត្រង់ហ្មងនិយាយត្រង់ដូចគ្នា ត្រង់ទៅត្រង់មកព្រោះអីយើងកូនខ្មែរដូចគ្នាទេយើងធ្វើអ្វីដែលល្អអ្វីដែលគុណភាពដើម្បីដើម្បីបងប្អូនខ្មែរយើងទាំងអស់គ្នាដើម្បីបងប្អូនខ្មែរយើងទាំងអស់គ្នាបងប្អូនច្បាស់ធ្វើអ្វីដែលគុណភាពអ្វីដែលល្អលើកស្ទួយបងប្អូនយើងបងប្អូនគេក៏ដូចជាបងប្អូនយើងបងប្អូនយើងក៏ដូចជាបងប្អូនគេយើងយកអារម្មណ៍គេមកដាក់ក្នុងអារម្មណ៍ខ្លួនឯងយកអារម្មណ៍ខ្លួនឯងទៅដាក់ក្នុងអារម្មណ៍គេមិនចឹងអាធីមយើងសុខសប្បាយតសមុខគឺដល់រាបរៀងទៅតែម្ដងបាទពូកាលបានយកប្រពន្ធយ៉ាប្រពន្ធនេះយើងវាយកគេហើយតែគេមិនយកយើងហ្នឹងហើយយើងមកយកគេតែគេមិនយកយើងធ្វើមិនយើងយើងបរោះអាភពស្នេហ៍ ធ្វើម៉េចបើយើងអាបរោះអាភពស្នេហ៍យើងមកយកគេតែគេមិនយកយើងអូជាតិនេះកើតមកអភ័ព្វអីយ៉ាងនេះ អឺតើមេធីមជួប KTV តោះចាំមើលចាំមើលខ្ញុំនិយាយមិញត្រូវអត់ធីមបាទបងប្អូនគិតថាបងប្អូនខ្ញុំបងប្អូនកំពុងតែទស្សនាថាខ្ញុំស្រវឹងក៏ថាបានដែរប៉ុន្តែពាក្យពេចន៍ដែលខ្ញុំនិយាយបើមានអក្ខរាវិរុទ្ធឬក៏ពាក្យសម្ដីណាមិនសមរម្យក៏សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទប៉ុន្តែខ្ញុំនិយាយគឺនិយាយចេញពីចិត្តនិយាយចេញពីការពិតទាំងអស់គ្នាហើយរឿងមួយទៀតខ្ញុំចង់និយាយរឿងមួយទៀតខ្ញុំចង់និយាយណាឃើញគេប្រេងធ្វើបាបប្អូនស្រីដែលលោកស្ដីដីណាធីមបាទខ្ញុំនិយាយរឿងនឹងមួយទៀតតបីគេថាយើងមិនមកអីប្រមឹកផឹកនិយាយច្រើនឲ្យគេថាចោះប៉ុន្តែប៉ុន្តែខ្ញុំនិយាយតែពាក្យពិតខ្ញុំនិយាយតែពាក្យពិតណាខ្ញុំបានមើលដែរវីដេអូនេះខ្ញុំឃើញប៉ុន្តែខ្ញុំឃើញថាអាម៉ាក់ចកខ្ញុំចេញវីដេអូនិយាយគឺខ្ញុំគ្រប់គ្រងអាម៉ាក់ខ្ញុំ100%តែម្ដងបាទប៉ុន្តែខ្ញុំអត់បានមើលដល់ចប់ព្រោះខ្ញុំរវល់ខ្ញុំរវល់អញ្ចឹងណាខ្ញុំរវល់ប៉ុន្តែតែវីដេអូឯគេទៅប្រេងឯធ្វើបាបដែលក្មេងស្រីលោកស្ដីដីហ្នឹងគឺខ្ញុំបានមើលដែរខ្ញុំបានមើលហើយផ្លូវមន់របស់យើងគឺនៅនៅនៅផ្លូវមន់នេះគឺទុកឲ្យធីមយើងតែម្ដងបាទហើយបងប្អូនយើងបានមើលហើយបានមើលវីដេអូហ្នឹងហើយមានអារម្មណ៍យ៉ាងម៉េចដែរបាទនឹង comment ម្នាក់មួយ comment ម្នាក់មួយធីមបាទចំពោះដែលអឺក្មួយស្រីដែលលក់ស្ដីដីហើយគេទៅប្រេងបែបហ្នឹងណាប្រេងបែបហ្នឹងហើយសួរមតិចេញមតិម្នាក់មួយឲ្យធីមយើងមានអារម្មណ៍បែបណាបើខ្ញុំខ្ញុំមានអារម្មណ៍ផ្ទាល់ខ្លួនរបស់ខ្ញុំមានអារម្មណ៍មានអារម្មណ៍ផ្ទាល់ខ្លួនរបស់ខ្ញុំអញ្ចឹងណាហើយធីមយើងមានអារម្មណ៍បែបណាដែរបាទអីបានមើលវីដេអូហ្នឹងសឹងហើយមកស្រុកខ្មែរបានមើលអស់ធីមយើងបាទមកស្រុកខ្មែរគឺបានមើលទាំងអស់គ្នាបានមើលទាំងអស់គ្នាហើយក៏បងប្អូនយើងក៏បានចេញមតិរៀងរៀងខ្លួនដូចគ្នាដែរបាទនឹងបានមតិចេញមតិរៀងរៀងខ្លួនដូចគ្នាហើយមតិរបស់មតិរបស់ខ្ញុំក៏ចង់ចេញដែរខ្ញុំចង់ចេញនិយាយខ្លះខ្លះចង់ចេញនិយាយខ្លះខ្លះអញ្ចឹងណាចង់ចេញនិយាយខ្លះខ្លះជើងបើថានិយាយទៅគឺវាឈឺចាប់ឈឺចាប់ដូចខ្ញុំធ្លាប់មិនធ្លាប់ឲ្យខ្ញុំជាគូអ្នកក្រគូអ្នកក្រឥឡូវក៏ខ្ញុំនៅក្រដែរបាទខ្ញុំធ្លាប់ពីក្មេងគេចន់ស្លីដូចបងស្រីអញ្ចឹងគឺមានការឈឺចាប់យេខ្ញុំគេចន់ចន់ឆ្លីដូចបងស្រីមានការឈឺចាប់ហើយក៏មានការចងចាំតាំងពីក្មេងរហូតដល់បច្ចុប្បន្ននេះគឺមានការចងចាំរហូតមកខ្ញុំនិយាយឲ្យបងប្អូនយើងស្ដាប់តែម្ដងបាទគឺមានការចងចាំរហូតមកលុយប៉ុណ្ណឹងលុយប៉ុណ្ណឹងឲ្យយើង100ដងក៏មិនអាចផ្សះផ្សាផ្សះផ្សាចិត្តដែលយើងឈឺចាប់នៅពេលនឹងបានដែរ ចង់អុយ10000ដងក៏វាមិនអាចផ្សះផ្សាបានទេនិយាយនិយាយត្រង់ណាដែលខ្ញុំគេចន់ស្លីបែបហ្នឹងបងប្អូនយល់បាទគឺចង់អុយប៉ុណ្ណឹងអុយលុយប៉ុណ្ណឹង10000ដងក៏មិនអាចផ្សះផ្សាចិត្តដែលខ្ញុំឈឺចាប់នៅពេលហ្នឹងបានគឺខ្ញុំឈឺចាប់ឲ្យខ្ញុំចាំ ឈឺចាប់ឲ្យចាំចាំមកយើងវាក្រលំបាកហើយគេមកចន់ស្លីថែមទៀតគឺឈឺចាប់មែនតើពេលខ្លះទៅលួចយំនៅក្រោយផ្ទះបងប្អូនជីវិតខ្ញុំក៏មិនក៏អាផប់ម្លេះជីវិតខ្ញុំមិនក៏អាផប់ម្លេះកើតមកលំបាកក្រខ្សត់អត់មានឪពុកអត់មានឪពុក ដល់ជួបអាសាច់រឿងគេមកចន់ឆ្លីយើងគឺឈឺចាប់ហ៎ពេលខ្លះឈឺចាប់គិតខ្លីចង់តែចង់កឲ្យវាផុតផុតក្នុងលោកនេះតែម្ដងបាទតែពេលខ្លះយើងក៏គិតនឹកឃើញម្ដាយយើងទៀតណាម្ដាយយើងយើងត្រូវតែតស៊ូទៅមុខទៀតនិយាយត្រង់និយាយត្រង់តែម្ដងបាទនិយាយត្រង់ខ្ញុំធ្លាប់ឆ្លងកាត់ជីវិតហ្នឹងគឺខ្ញុំធ្លាប់បើតាមខ្ញុំមើលវីដេអូខ្ញុំខឹងមកខ្ញុំខឹងខ្លាំងព្រោះអីវានឹកឃើញអតីតកាលរបស់យើង យើងនៅក្មេង យើងនៅក្មេងហើយការងាររកស៊ីរបស់យើងទោះបីបាន1000 2000ក៏យើងសប្បាយចិត្តដែរក៏យើងសប្បាយចិត្តយើងសប្បាយចិត្តនៅនៅនៅដែលការងារដែលយើងធ្វើសប្បាយចិត្តគេមកចន់ឆ្លីយើងមកផ្លែតហ្នឹងគេឲ្យលុយយើង10 20ម៉ឺនតែយើងអត់សប្បាយចិត្តទេគឺចិត្តយើងប្រេះស្រាំឈឺចាប់ណាស់ឈឺចាប់ឈឺចាប់មែនតើណាបងប្អូនគឺខ្ញុំចាប់ចាំចាំដល់រងៃគឺចាំចាំចាំដល់រងៃអត់មានថ្ងៃភ្លេចទេអ្នកណាដែលធ្វើបាបយើងណាចាំចាំចង់ចាំក្នុងខួរក្បាលចង់ចាំក្នុងអារម្មណ៍របស់យើងជានិច្ច យើងកំពុងតែលំបាកដល់គេមកចន់ឆ្លីយើងអញ្ចឹងវាវាធ្វើយើងឈឺចាប់មែនតើណាបងប្អូនជាត្រង់តែម្ដងបាទប៉ុន្តែការងារអស់ហ្នឹងខ្ញុំមិនសូវជានិយាយបង្ហាញប្រាប់បងប្អូនប្រហែលទេខ្ញុំចិត្តជួយជួយធ្វើអ្វីដែលសប្បាយសប្បាយជូនពុកម៉ែបងប្អូនមានធីមសុំមកកែវតោះតោះ បានតើបាទតោះតោះតោះចូលមួយចូលមួយ ឥឡូវម៉ោង10ហើយធីមបាទស៊ូស៊ូមេធីមបាទបាទអរគុណច្រើនបាទអរគុណច្រើនមេធីមសេតហើយ អត់ទេនិយាយរឿងពិតនិយាយរឿងពិតនិយាយរឿងពិតតែម្ដងបាទបច្ចុប្បន្ននេះគឺឃើញបងប្អូនយើងមួយចំនួនធ្វើដូចវាហួសហេតុពេកអញ្ចឹងណាវាហួសហេតុពេកធ្វើដើម្បីតែផលប្រយោជន៍ខ្លួនឯងសោះមកចន់ឆ្លីអ្នកដតីអញ្ចឹងវាអត់តែត្រូវទេវាអត់តែត្រូវបើយើងចង់ជួយគេជួយទៅវាស្មោះត្រង់ទៅជួយទៅសាច់ក្តីល្អទៅមិនវាមិនវាអត់មានន័យឬក៏យ៉ាងណា យើងធ្វើសាច់ក្តីល្អវាយើងធ្វើទៅមិនបាច់ទៅពីងប្រេងជំងឺយកងាប់អី យើងធ្វើឲ្យតែត្រូវបាទឲ្យតែត្រូវធ្វើឲ្យតែត្រូវចង់ជួយបងអូនចង់ជួយទៅគេខ្វាយអ្នកខំត្រូអំពើល្អមិនខ្វះទេអ្នកខំត្រូខ្មែរយើងខ្វះអីអ្នកល្អមកភ្លុះ ខ្មែរយើងមិនខ្វះទេអ្នកល្អសឹង99.9%ខ្មែរយើងហ៎បងប្អូនយើងល្អតែម្ដងបាទមិនថាល្អដល់ខ្មែរយើងតាមពីបរមរានមកតាំងពីរាជវង្សប្របាទជាប្រមាណទី7គឺខ្មែរយើងល្អណាស់ពីដើមមកចេះជួយអាសាគ្នាចេះជួយអាសាគ្នាយកអាសាគ្នាទៅវិញទៅមកគឺខ្មែរយើងល្អណាស់បងប្អូនយើងល្អបំផុតហ៎ចេះឈឺចាប់ចេះគ្រប់គ្រងគ្នាទៅវិញមកល្អមែនទែន ល្អណាស់ខ្មែរយើងខ្ញុំស្រឡាញ់ខ្មែរខ្មែរស្រឡាញ់ខ្មែរ តោះបងជុលមួយជុលមួយ និយាយច្រើនពេកនេះគេថាយើងនឹងចេះចុះទៀតហ៎ប៉ុណ្ណឹងបាន ធំសំខាន់យើងក្លែមផ្លូវមន់យើងសិនបាទ សំខាន់យើងក្លែមផ្លូវមន់យើងសិនក្លែមផ្លូវមន់យើងឲ្យបានឆ្ងាញ់មកដល់គ្នាណានេះផ្លូវមន់មួយផ្លូវនេះខ្ញុំអត់ហូបទេធីមបាទខ្ញុំអត់ក្លែមទេទុកផ្ញើធីមយើងដែលកំពុងតែចូលទស្សនាដល់គ្នាបាទ ដែលកំពុងចូលទស្សនាអស់គ្នាទុកជូនធីមយើងទាំងអស់គ្នាតែម្ដងបាទគឺខ្ញុំអត់ក្លែមទេសួស្ដីពូបាទសួស្ដីអាអាកូនប្រុស តោះដាច់មួយតោះតោះតោះណោះបាទនិយាយកុំអោយនិយាយច្រើនពេក និយាយច្រើនខុសច្រើននៅសូមអធិស្ឋានដល់សំណាក់ពុកម៉ែបងប្អូនបាទបើមានពាក្យណាមិនសមរម្យក៏សូមខន្តីអភ័យទោសដល់អស់គ្នាផងដែរបាទតោះពូណមសង្ហាណាអូពូណមអាម៉ាក់ណមហ៎ អាម៉ាក់ណមគឺគាត់សង្ហាបាទរៀងគាត់សង្ហាសង្ហាគាត់មានសាច់ពេកសាច់អីរបស់គាត់ចឹងណាលួយហ៎លួយស្អាតហ៎កម្ពស់គាត់ក៏បានដែរតោះចូលមួយវិធីបាទចូលមួយចូលមួយ អូហូយចុចជាតិអីជាតិយ៉ាងនេះស្រុកខ្មែរយើងមនុស្សល្អមានច្រើនណាស់ទីមកមនុស្សល្អមានច្រើនគាត់តែផ្ដាំដល់បងប្អូនយើងទាំងអស់គ្នាមនុស្សល្អមានច្រើនពិសេសណាស់អីពិសេសណាស់ដែលលំបាកធ្លាប់លំបាកលំអីគឺមានច្រើនណាស់មិនថានៅទីក្រុងភ្នំពេញឬក៏តាមខេត្តផ្សេងផ្សេងគឺគាត់ចាក់ចេញពីគាត់ចាក់ចេញពីស្រុកពីស្រែគាត់ទៅរកស៊ីនៅឯទីក្រុងឬក៏នៅខេត្តផ្សេងៗណាសក់អ្នកស្រែដូចគ្នាទេប៉ុន្តែគាត់ចាក់ចេញពីស្រែគាត់ទៅរកស៊ីនៅផ្សេងផ្សេងគាត់ឃើញបងប្អូនខ្មែរយើងត្រូវគេជិះជាន់អញ្ចឹងគឺគាត់និយាយត្រង់គឺគាត់ឈឺឆ្អាលបងប្អូនគាត់ឈឺចាប់ណាបងប្អូនគាត់ឈឺចាប់ឈាមខ្មែរមិនធម្មតាទេគឺស្រឡាញ់គ្នាណោះនេះបងប្អូននេះប្រាប់ឲ្យដឹង ស្រឡាញ់គ្នាបំផុតអើយតរណាល្អជាងខ្មែរយើងមិនបានទេជាតិអីជាតិយ៉ាងនេះមិត្តខ្ញុំឈ្មោះអាអូនៅជប៉ុននេះជួយវីដេអូយើងដល់ជប៉ុនដែរធីមយកបាទ វីដេអូយើងដល់ជប៉ុនដែរមែនទៅសួរធីមធីមយើងដូចឆោតដែរដល់ជប៉ុនដែរណាក៏ដល់ជប៉ុនវិញនៅខ្មែរដល់ជប៉ុនមិនធម្មតាទេលើកដូណាល់ត្រាំទៀតណាចុះជាតិអីជាតិយ៉ាងនេះ អើយមានអីក្រៅពីការថ្លែងអំណរអគុណដល់ធីមយើងដែលកំពុងទស្សនាដល់គ្នាបាទអរគុណច្រើនសម្រាប់ការស្រឡាញ់រាប់អានបាទធីមយើងមកចង់មកលេងខ្ញុំគឺមកលេងគឺខ្ញុំស្វាគមន៍24ម៉ោងតែម្ដងបាទគឺខ្ញុំមានមោទនភាពក្រៃលែងតែម្ដងដែលបងប្អូនយើងគ្រប់ត្រូលដែលស្រឡាញ់ជួយចិត្តរូបខ្ញុំបាទគឺខ្ញុំបាទមិនមែនជាតារាអីទេបងប្អូនច្រើនបើបងប្អូនយើងចង់មកលេងគឺមកលេងបានមកលេងបានគឺខ្ញុំមិនជាតារាអីណាល្បីអីណាហឺហាលួយឆៃទេបងប្អូនខ្ញុំណាក់ខ្វាងកេបខ្វាងកេបខ្វាក្តាមឡើងថ្នោតឡើងថ្នោតគូស្កណាទីមបាទឧស្សាហ៍អីបងប្អូនយើងមានមតិបងប្អូនយើងខ្លះគាត់មកលេងនេះថាសាហាវដែលថានេះឃើញវិធីល្បីអត់ហ៊ានចូលលេងអត់ហ៊ានចូលអីបងប្អូនយើងដែលកុំគិតចឹងកុំគិតចឹងគឺខ្ញុំគឺជាអ្នកស្រែអ្នកស្រែគឺខ្ញុំអ្នកស្រែនៅតែអ្នកស្រែដដែលបាទអ្នកស្រែហើយខ្ញុំជីវភាពរបស់ខ្ញុំរងថ្ងៃក៏វាមិនដែលដែលឡើងអីដែរជាងអ្នកស្រែទោះបីខ្ញុំឡើងគូអត់ភ្លេចបងប្អូនដែរបាទអត់ភ្លេចបងប្អូនទេបងប្អូនចង់ចូលមកលេងក៏លេងបានពេលខ្លះឃើញឡានទំនើបគឺហាយនៅចតមុខតាខ្ញុំអីគឺសតទេធីមយើងទេបាទណាក់មកលេងនៅនេះ ណាក់មកលេងនៅកន្លែងខ្ញុំប្រាប់បងប្អូនយើងឲ្យដឹងបាច់ក្រែងចិត្តក្រែងថ្លើមអីគាត់ទេគាត់មកលេងនេះគឺគាត់មុននឹងមកនឹងគាត់ដឹងហើយគាត់ដឹងមុនគាត់ដឹងមុនថាយើងណាក់សាមញ្ញធម្មតាយើងណាក់ស្រែបានគាត់មកលេងគាត់តាំងចិត្តថាមកលេងគឺគាត់ស្រឡាញ់ជួយចិត្តយើងហើយធីមយើងឃើញឡានគាត់ទំនើបហឺហាក៏ចូលមកគាត់ណាក់មកលេងខ្លះគាត់ឡានទំនើបហឺហាមែនតែចរិតដូចភាពរបស់គាត់សាមញ្ញធម្មតាសាមញ្ញធម្មតាពួកអីគាត់ធ្លាប់ជាគូអ្នកស្រែដូចគ្នាតែគាត់រស់ស៊ីមានបានអញ្ចឹងណាគាត់រស់ស៊ីមានបានគាត់មិនភ្លេចកំណើតគាត់មិនភ្លេចកំណើតមិនភ្លេចកំណើតទេឃើញយើងអ្នកស្រែផ្សព្វផ្សាយហ្នឹងគាត់មកជួយគ្រប់ត្រូលហើយបងប្អូនយើងជិះកាត់តាមហ្នឹង ជិះកាត់តាមហ្នឹងឃើញឡានគាត់ទំនើបអីអត់ហ៊ានចូលគឺបាច់ចឹងឯងបងប្អូនបាច់ចឹងចូលមកសតតែធីមយើងទេគាត់ដល់ធ្លាប់ឆ្លងកាត់ការលំបាកការនឿយហត់នឿយហត់ដូចតែគ្នាហ្នឹងបងប្អូនបាទសម្រាប់កន្លែងខ្ញុំមួយណាចូលមកបាទចូលមកអត់មានបញ្ហាទេកន្លែងខ្ញុំមិនទៅអីណាហឺហាសាមញ្ញសាមញ្ញធម្មតាទេបាទសាមញ្ញធម្មតាទេបាទមនុស្សយើងមានមតិរៀងៗខ្លួនបាទបាទបាទអានអត់តន់ណាបាទវិធីសពង នេះយើងផឹកមកអុយសពងមិន ហ្នឹងហើយប្រាប់ដល់ធីមយើងបាច់បងប្អូនយើងពេលខ្លះហើយគាត់មកពីខ្វាងកេបខ្វាខ្ចង់ខ្វាក្តាមអីហ្នឹងជិះកាត់អូអត់ហ៊ានចូលเลยឃើញគេហឺហាលួយឆាយមានឡានមានអីចូលខ្ញុំអត់ហ៊ានចូលបងប្អូនយើងកុំគិតចឹងកុំចិត្តចូលមកចូលមកលេងដល់គ្នាមកមកសប្បាយដល់គ្នានិយាយឆាកជីវិតយើងយើងកុំគិតវែងឆ្ងាយពេកយើងគោរពគ្នាទៅវិញមកអោយតម្លៃគ្នាទៅវិញទៅមកចង់និយាយចឹងណា អោយតម្លៃគ្នាទៅវិញមកយើងអោយតម្លៃគេប៉ុណ្ណាពេលដែលយើងទៅកន្លែងគេវិញគេអោយតម្លៃយើងប៉ុណ្ណឹងដូចគ្នា ចង់និយាយចឹងណាដឹងស្អីទេគឺដូចមេអោមើហើយចុយមកមានអ្នកជេរទៀតខ្ញុំបាទមានអ្នកជេរបាទអរគុណច្រើនសម្រាប់ការជេរមួយម៉ាត់នេះបាទអរគុណច្រើនបាទអរគុណច្រើនពាក្យជេរគឺជាពាក្យពាក្យខ្លះគេជេរល្អមួយយ៉ាងដែរបាទល្អ ល្អមួយយ៉ាងដែរគេជេរដើម្បីឲ្យយើងចេះកែប្រែអញ្ចឹងណានឹងគេជេរអរគុណអរគុណច្រើនសម្រាប់ការពាក្យជេរមួយម៉ាត់នេះសំលេខមួយមេធីមបាទពេញលេងណាធីមបាទ ពេញលេងពេញលេងហើយមេធីមបាទសួស្តីបាទសួស្តីមេធីមវឹងបាទអូវឹងបដៅដៅធីមបាទបដៅដៅតោះមេធីមជុលមួយបាទជុលមួយជុលមួយជុលមួយបាទទោះបីគេថាយើងគេជេរថាយើងអបមៈអបមឹក អបមឹកអីក៏ដោយក៏មានធីមចិត្តល្អបាទគេគេជេរថាយើងអបមឹកអីគឺខ្ញុំគឺខ្ញុំទទួលស្គាល់ទាំងអស់ទោះបីមិញដូចអាមិញអាមិញជេរសុំមើល comment មិនសុំមើល comment អូសតិចបាទអូសតិចសុំមើលដឹងស្អីទេក៏ដូចមេអាប្រមឹកហើយអូជេរដូចវាជ្រុលជេរដូចវាជ្រុលបាទជេរជេរដូចជ្រុលពេក ជាដូចជ្រុលពេកពិបាកក្នុងការទទួលយកអញ្ចឹងណាបាទតែយើងក៏មិនតបតទៅវិញដែរបាទនឹងសង្ឃឹមថាអ្នកជេរនឹងជីវិតនឹងអាចរុងរឿងរុងរឿងប្រសើរឡើងបាទអាចនឹងរុងរឿងប្រសើរឡើងសបូញាតរាប់អានបាទសបូញាតរាប់អាននឹងយើងជូនពរជូនពរទៅគាត់វិញបាទគាត់ជេរយើងពាក្យអាក្រក់តែយើងជូនពរពាក្យល្អទៅគាត់វិញ ជូនពរពាក្យល្អទៅវិញជូនពរពាក្យល្អទៅគាត់វិញនឹងសង្ឃឹមថាគាត់គ្រួសារគាត់នឹងរុងរឿងរុងរឿងរស់ស៊ីទទួលទានមានបានបាទជូនពររស់ស៊ីទទួលទានមានបានសបួតែញាតមិត្តរាប់អានតទៅមុខដល់រាបរៀងទៅ គេជេរយើងក៏ពិតមែនតែយើងជូនពរគាត់បាទជូនពរគាត់អូគាត់ល្អជាងយើងអញ្ចឹងណារស់ស៊ីមានបានបាទរស់ស៊ីមានបានឈឺចាប់ណាស់ជេរគេគេអត់ខ្វល់ ព្រោះអីយើងមនសិការយើងវាខុសគ្នាបាទពេលខ្លះយើងល្អយើងមិនអួតទេពេលខ្លះយើងល្អសទ្ធាយើងច្រាស់ថ្លាពាក្យសម្ដីអ្នកជេរយើងច្រាស់ថ្លាពាក្យសម្ដីអ្នកជេរអ្នករិះគន់វាមិនអាចចូលដល់យើងបានទេបាទគឺយើងមិនអាចចូលដល់យើងបានទេសវឹងនោះវិញគឺមិនអាចចូលព្រោះអីយើងវាមិនដែលសាងអ្វីដែលអាក្រក់យើងមិនដែលសាងអ្វីដែលអាក្រក់ហើយអ្នកផឹកមិនមែនថាអ្នកផឹកនឹង យើងមិនអាចវាតម្លៃថាអ្នកផឹកនឹងមនុស្សអាក្រក់បានទេគេផឹកគេផឹកមានពេលវេលារបស់គេមានពេលវេលារបស់គេគេចេះដឹងគេចេះផឹកគេចេះរលុយ គេចេះដឹងគេចេះផឹកគេចេះរលុយហើយពេលខ្លះអ្នករិះគន់យើងនឹងរលុយបានប្រហែលគេអត់យើងចេះពិចារណាមួយខ្លួនឯង យើងចេះភាសាពិចារណារបស់ខ្លួនឯងអ្នកផឹកមួយចំនួន គេចេះរាប់អានញាតគេចេះរាប់អានញាតគេផឹកតែគេផឹករាប់អានញាតដើម្បីមិត្តភាពសាមគ្គីគ្នាទៅវិញទៅមកអញ្ចឹងណាចង់និយាយអញ្ចឹងសាមគ្គីទៅវិញទៅមកគឺយើងមិនអាចនិយាយថាការផឹកស៊ីពេលខ្លះយើងមឹងម៉ាត់ពេកអត់ញាតទេបងប្អូនចង់និយាយអញ្ចឹងណាគឺអត់ញាតទេមឹងម៉ាត់ពេកគឺអត់មានញាតទេយើងមានទុទុសរៈអីមួយផ្លែតមួយផ្លែតដែលយើងត្រូវការប្រញាប់ឆាប់រហ័ស គឺមានមកវិញណាមានទីអណៈផឹកហ្នឹងហើយដែលដែលជួយឆាប់រហ័សជួយឆាប់រហ័សយើងយើងគួរចេះយល់ដឹង យើងជួគួរតែចេះពិភាក្សាការផឹកស៊ីដើម្បីភាពស្និទ្ធស្នាលស្រឡាញ់គ្នាមិត្តភាពទៅវិញទៅមកយើងកុំមើលលំលងកុំមើលងាយអ្នកផឹកអ្នកផឹកស្រុះគ្នា អ្នកផឹកស្រុះគ្នាណាចេះសាមគ្គីគ្នាណាខ្ញុំប្រាប់ឲ្យត្រង់ ប៉ុន្តែអ្នកផឹកមួយហ្នឹងគឺចេះសាមគ្គីគ្នាបងប្អូនចេះជួយយកអាសាគ្នាទៀតចេះជួយយកអាសាគ្នាមិនបាច់តែមានលុយអីណាស់ណាទេជួយយកអាសាគ្នាវាយតែមន់មួយវមន់មួយមន់ពីរណាអាម៉ាក់ជួយធ្វើត្រង់មន់អញត្រង់ទីអញលើកតាអញវាយតែមន់មួយធ្វើបសោធ្វើបសោបមន់ជួយស្រុកគ្នាដោយការពេញចិត្តតែម្ដងអត់មានអុយរ៉ាក់រអួលគឺជាការសាមគ្គីគ្នាទៅវិញទៅមកគឺជា គឺជាដំណែលដូនតាយើងតាំងពីដើមមកម្លេះគឺសាមគ្គីគ្នាទៅវិញទៅមកណាបងប្អូនចាំបាទ គឺជាការសាមគ្គីគ្នាទៅវិញមកយើងគេជួយយើងយើងជួយគេហើយខ្ញុំនិយាយត្រូវអត់ធីមបងប្អូនយើងនិយាយថាខ្ញុំស្រវឹងក៏ថាបានដែរប៉ុន្តែពាក្យសម្ដីខ្ញុំនិយាយមកគឺត្រូវអត់ត្រូវអត់គឺជាការសាមគ្គីគ្នាទៅវិញមកពីដើមឡើយគឺអញ្ចឹង បាទពីដើមឡើយគឺអញ្ចឹងបងប្អូនគឺអញ្ចឹងសាមគ្គីគ្នាយើងជួយគេគេជួយយើងទៅវិញទៅមកទៅវិញទៅមកជួយគ្នាម្ដងម្នាក់ទៅយើងបើយើងត្រូវការសាមគ្គីគ្នាទៅវិញទៅមកអញ្ចឹងណាយើងកុំអាងមានលុយមាសពេជ្រមានប្រាក់អញមិនពឹងអាណាទេអញមានលុយប៉ុណ្ណេះអញអត់តែពឹងអាណាទេអាណាចិត្តខាងឯងអត់ពឹងទេយើងគិតចឹងខុសហើយយើងគិតចឹងខុសហើយអាងមានលុយមានមាសពេជ្រមានប្រាក់អញសាច់អញអញ្ចឹងសាច់អញអញធ្វើអីសាច់អញអញពឹងអាចិត្តខាងអត់រាប់ជីគេចុយមកអាងមានលុយដល់លើមានបញ្ហាមកឈប់ឈប់មកស្រែកអូជួយអញផងជួយមកអាណាជួយបើយើងមិនដែលជួយគេផងហ្នឹងអាណាគេជួយលក់ឯងអាងមានលុយមានប្រាក់ឥឡូវមានមាសមានពេជ្រអាណាអាពួកនឹងមកជួយតន់អត់ជួយទេខ្ញុំនិយាយត្រូវអត់ធីមយើងបាទធីមយើងថាខ្ញុំស្វឹងក៏ថាបានដែរព្រោះខ្ញុំដាក់អស់ចិនកែវដែរប៉ុន្តែខ្ញុំនិយាយក្នុងកលៈស័កដែលវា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 ពិតក្នុងសង្គមយើងកុំអាំងមានមាសមានពេជ្រមានឋានៈស័កយសអត់រាប់អានអ្នកចិត្តខាងអត់រាប់អានអ្នកណាសោះមករាប់អានតែអាណៈមានមានណាឥឡូវអាណៈមានមកជួយយើងតន់អត់បើយើងអត់រាប់អានអាណៈចិត្តខាងនឹងយើងមានតែអាណៈចិត្តខាងនឹងហើយដែលជួយយើងតន់គ្រប់ពេលវេលាយើងមានអ្នកចិត្តខាងនឹងនេះខ្វះហ្នឹងហើយហ្នឹងហើយមិនចឹងខ្ញុំនិយាយត្រូវអត់ធីមនោះនិយាយត្រូវអត់យើង comment ម្នាក់មួយខ្ញុំនិយាយត្រូវអត់ខ្លះបានមានបន្តិចតួចផ្លេចអើយអាអ្នកចិត្តខាងអ្នកចិត្តខាងហោកបីម៉ាត់ហ្នឹងមិនធ្វើមិនឆ្លើយគេផងមិនឆ្លើយផងទៅរាប់អានដែរណោះអាអ្នកមានស័កយកនោះដូចឆ្ងាយឆ្ងាយលោកមានបញ្ហាផ្លែផ្លែអាអ្នកពួកមានស័កយកហ្នឹងគេគេមកជួយយើងតន់អត់ដល់ពេលយើងធ្លាក់ដល់ចំណុចសូន្យគេមកជួយយើងអត់គេអត់ជួយទេណាគេអត់ជួយយើងទេមានគេចន់ថែមណាមិនចឹងអាធីមយកអត់ចឹងយើងការសាមគ្គីយើងចេះយកអាសាគ្នាទៅវិញមកយើងមិនបាច់ចាំស្កលដូចឧទាហរណ៍ថាយើងធ្វើផ្លូវយើងធ្វើដំណើរតាមផ្លូវយើងធ្វើដំណើរតាមផ្លូវជួបបុគ្គលម្នាក់ដែលគាត់គ្រោះថ្នាក់យើងត្រូវចេះជួយយកអាសាគ្នាមិនបាច់ចាំបាច់ថាបងប្អូនយើងបងប្អូនគេទេជួយយកអាសាគេទៅជួយយកអាសាគេទៅអនាគតយើងមានបញ្ហាវិញគេជួយយកអាសាយើងវិញហើយបងប្អូនយើងបាទគេជួយយកអាសាវិញអាហ្នឹងគឺគឺអាហ្នឹងเขาថាបុណ្យកុសលបុណ្យកុសលដែលយើងធ្វើភ្លាមបានភ្លាមតែម្ដងបាទយើងជួយគេថ្ងៃនេះយើងមិនរំពឹងថាយើងវាមានបញ្ហាទេប៉ុន្តែដល់ពេលយើងមានបញ្ហាគឺបុណ្យកុសលដែលយើងធ្លាប់ធ្វើគឺវាជួយយើងវិញបងប្អូនបាទគឺជួយយើងវិញខ្ញុំប្រាប់បងប្អូនឲ្យល្អទេបងប្អូនបើជឿមិនជឿខ្ញុំថាខ្ញុំផឹកអួតផឹកអេណាគេថាសាច់ចិត្តបងប្អូនគិតអីគិតតែចូលមួយសិនបើខ្ញុំនិយាយត្រូវខំមិនម្នាក់មួយទេមិញគេជឿថាបើមើកខួបមើកអីប៉ុន្តែប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំអត់ប្រកាន់ទេខ្ញុំអត់ប្រកាន់ទេជីខ្ញុំអញ្ចឹងក៏ថាបានដែរប៉ុន្តែមនសិការរបស់ខ្ញុំគឺខ្ញុំស្រឡាញ់បងប្អូនយើងទាំងអស់គ្នាបងប្អូនដែលកំពុងជីខ្ញុំគឺខ្ញុំអត់ស្អប់ទេខ្ញុំអត់ស្អប់ខ្ញុំអត់សឹកពើមទេបើមានពេលទំនេរខ្ញុំអាចនឹងទៅលេងពុកម៉ែបងប្អូនដែលកំពុងជីមិញជីមិញនិយាយទៅដែលអ្នកកំពុងទស្សនាខ្ញុំគឺនិយាយថាយើងអាចនិយាយថា50%អ្នកជីខ្ញុំអត់ដល់100ទេដល់មិនមួយមានមួយមិញប៉ុន្តែផ្ដាំទៅអ្នកអ្នកជីខ្ញុំម្នាក់មិញណាផ្ដាំទៅវិញថាគឺខ្ញុំអត់ស្អប់ខ្ពើមទេអរគុណច្រើនសម្រាប់ពាក្យជីមួយម៉ាត់នេះថាខ្ញុំអត់ប្រមឹកថាខ្ញុំអត់ប្រមឹកថាខ្ញុំប្រមឹកនឹងអរគុណច្រើនតែខ្ញុំជូនពរឲ្យក្រុមគ្រួសារពូឬក៏បងជៀសផុតពីការប្រមឹកនឹងឲ្យមានការរាប់អានពីសំណាក់ពុកម៉ែបងប្អូនកាន់តែច្រើនរស់ស៊ីទទួលធានមានបានបាទអានឹងពាក្យសម្ដីចេញពីខ្ញុំពិតពិតតែម្ដងអានឹងការជូនពររបស់ខ្ញុំណាគឺខ្ញុំអត់អត់ខឹងអីផ្ដេសផ្ដាសខ្ញុំយល់ខ្ញុំអត់ខឹងទេមនុស្សយើងវាវាមនុស្សខ្ញុំខុសពីគេបងប្អូនខ្ញុំរំងាប់អារម្មណ៍ខ្ញុំបានល្អណាស់ខ្ញុំសិល5ខ្ញុំអាចនឹងខ្ញុំខ្ញុំអាចថានិយាយថានិយាយថាបានខ្ញុំមនុស្សសិល5បងខ្ញុំខ្ញុំយល់កលៈស័កយល់យល់កលៈស័កឲ្យខ្ញុំសើអាម៉ាក់ចក់របស់ខ្ញុំម៉ាក់ចក់របស់ខ្ញុំមករឿងរឿងអីដែលផុយបន្តិចមែនតែគាត់យល់កលៈស័កគាត់ដឹងមនុស្សណាអាក្រក់មនុស្សណាល្អគាត់យល់មនុស្សគាត់គឺល្អណាគឺគាត់ល្អអាចនិយាយថា99.99តែម្ដងមនុស្សគាត់ល្អណាស់គាត់ដឹង ជុលគ្រប់យ៉ាងហ្មងណាគាត់ជុលជុលជុលអាចតែ100.100បាទមួយមេហ្នឹងចុយគឺ100លើ100តែម្ដងបាទ100លើ100តែម្ដងបាទអាចនិយាយអាចអាចនិយាយបានអញ្ចឹងណាធីមនេះបាទអាចនិយាយបានអញ្ចឹងមកចောက်ណាឃើញសម្ដីគាត់ចឹងគាត់ចិត្តគាត់ល្អទលាយបាទទលាយស្រុកខ្មែរយើងបើមានគាត់មនុស្សគាត់ដូចគាត់ល្អល្អគាត់និយាយពាក្យសម្ដីគឺដោយសារបងប្អូនដែរទេបងប្អូនកំត្រូវចូលចិត្តគាត់ចឹងណាចូលចិត្តគាត់កំត្រូវគាត់គាត់ចេះតែគាត់ចេះតែគាត់ធ្វើតាម fan fan ទេគាត់មនុស្សគាត់ល្អបំផុតអី ទៅណាល្អស្រុកខ្មែរយើងខ្ញុំឃើញល្អច្រើនណាដូចឯប៉ាក់មីចឹងណាប៉ាក់មីនិយាយទៅបាច់ថានិយាយថាប៉ាក់មីទេគឺក្រុមក្រុមដែលបងប៉ាក់មីក្រុមដែលតារាកំ pl ែងដែលបងប៉ាក់មីអត់និយាយត្រង់គឺសរុបមកមិនបាច់និយាយអីច្រើនគឺសរុបគឺមនុស្សសុទ្ធតែល្អតែម្ដងបាទប៉ាក់មីបងប៉ាក់មីមួយខ្ញុំខ្ញុំស្គាល់គាត់ប្រហែលជាគាត់អត់ស្គាល់ខ្ញុំទេប៉ុន្តែមនុស្សគាត់គឺល្អអត់ភ្លេចកំណើតណាបងប្អូនជឿទោះបីគាត់មានបានរលោគាត់មានណាលំដាប់ស្រុកខ្មែរមិនធម្មតាទេណាបងប៉ាក់មីរបស់យើងណាប៉ាក់មីហ្នឹងតារាកំប្លែងរបស់យើងលំដាប់នៅស្រុកខ្មែរតែម្ដងតែគាត់អត់ភ្លេចកំណើតទេបងប្អូនគាត់បង្កើតវេទិកាច្រើនច្រើនរំលឹកពីការអង្រុតត្រីពីការកូតស្រូវជ្រូតស្រូវគឺជាកត្តាសំខាន់មែនទែនណាសម្រាប់បងប្អូនយើងណាគឺគាត់ល្អល្អណាស់ល្អណាស់គឺគាត់ល្អមែនទែនគាត់មិនទំនើបហឺហាភ្លេចភ្លេចកំណើតភ្លេចលើកស្ទួយគេប្រវត្តិសាស្ត្របងប្អូនយើងដែលបងប្អូនខ្មែរយើងដែលមានកន្លងមកអញ្ចឹងណាគាត់រំលឹករំលឹករំលឹកអនុស្សាវរីយ៍ចាស់ចាស់ដែលគាត់ធ្លាប់អង្រុតត្រីជ្រូតស្រូវអញ្ចឹងណាគាត់ធ្វើល្អខ្ញុំពេញចិត្តគាត់មែនទែនមកគឺខ្ញុំពេញចិត្តមែនទែន នឹងបងប្អូនយើងពេញចិត្តដូចខ្ញុំអត់បើពេញចិត្តដូចខ្ញុំគឺ comment ម្នាក់មួយទេបាទប្រាជ្ញគ្នាលេងយប់កាន់តែរាត្រីតែយើងប្រាជ្ញគ្នាលេងបាទគឺខ្ញុំពេញចិត្តនៅទង្វើរបស់គាត់របស់គាត់តារាខ្លះតារាខ្លះបានមានហឺហាប៉ុណ្ណឹងភ្លេចអស់ហើយភ្លេចអស់អនុស្សាវរីយ៍ភ្លេចអស់ហើយអនុស្សាវរីយ៍ធ្លាប់ក្រសត់ធ្លាប់ដើររុតត្រីធ្លាប់ជ្រូតស្រូវធ្លាប់ជើងស្រូវធ្លាប់ឡើងធ្នោតភ្លេចអស់បានហឺហាតិចជួយភ្លេចចុយមកភ្លេចមេអាភ្លេចលេងលេងបោះក្រោយ តែខ្ញុំឃើញក្រុមគាត់គឺល្អល្អមែនទែនខ្ញុំស្រឡាញ់គ្រប់ត្រូលគាត់អ่ะ តែមនុស្សខ្ញុំកម្រគ្រប់ត្រូលណាងាយងាយខ្ញុំប្រាប់បងប្អូនយើងអត់ដឹងខ្ញុំធ្វើត្បិតតែខ្ញុំណាក់ក្រលំបាកក៏ពិតមែនតែខ្ញុំកម្រគ្រប់ត្រូលណាណាងាយងាយណាខ្ញុំមើលខ្ញុំមើលតារាមួយមួយខ្ញុំមើលលុះតែតារានឹងចូលចិត្តស្រឡាញ់បងប្អូនយើងអ្នកស្រុកអ្នកស្រែបានខ្ញុំគ្រប់ត្រូលអើយអត់ភ្លេចកំណើត អត់ភ្លេចកំណើតបាទខ្ញុំគ្រប់ត្រូវខ្ញុំកម្រគ្រប់ត្រូលណាណាងាយងាយអាខ្លះមាននៅភ្លេចកំណើតឆើតឆាយចុយចាក់ តែខ្ញុំមិនសូវក្រុមគាត់ក្រុមគាត់គឺល្អទាំងអស់ហ្មងតង់គ្រឿនប៉មីក្រុមនេះជាក្រុមគាត់ល្អហ្មងជួបនៅក្រៅមិនមែនថាមិនថាអីខ្ញុំថាតែជួបក្នុងក្នុងកញ្ចក់ទូរទស្សន៍អីគាត់សំដែងអីនេះណាជួបនៅក្រៅគាត់ដូចគ្នាដែរ មនុស្សគាត់អញ្ចឹងមនុស្សគាត់សរគាត់គឺល្អតែម្ដងល្អភូផង់ហ្នឹងល្អភូផង់ល្អភូផង់តែម្ដងបាទបាទខ្ញុំបងប្អូនយើងនិយាយថាខ្ញុំសវឹងក៏ថាបានដែរប៉ុន្តែពាក្យពេចន៍សម្ដីខ្ញុំនិយាយមកគឺបងប្អូនយើងទទួលយកបានអត់គឺខ្ញុំនិយាយត្រឹមត្រូវអត់គឺខ្ញុំនិយាយតែពាក្យពិត ស្រុកខ្មែរយើងបើមានអ្នកចរិតឬពីល្អប្រហែលគាត់គឺល្អណាស់ល្អណាស់គាត់ចេះជួយយកអាសាគេបងប្អូនចេះជួយអាសាគេចេះយកអាសាគេប៉ុន្តែយើងដឹងស្រាប់ហើយយើងមិនអាចប្រកបចិត្តគេត្រូវ100%ទេយើងធ្វើល្អប៉ុណ្ណឹងនៅនៅគេមិនពេញចិត្តទេ មានមនុស្សមួយចំនួនវាអត់ពេញចិត្តយើងទេមនុស្សដែលគ្រិះកុនយើងមនុស្សជីយើង ប៉ុន្តែយើងធ្វើអ្វីដែលយើងចូលចិត្តធ្វើអ្វីដែលយើងចូលចិត្ត ធ្វើអ្វីដែលយើងចូលចិត្តដែលយើងពេញចិត្តណាទោះបីគេមិនគ្រប់គ្រងក៏យើងសប្បាយចិត្តដែរយើងសប្បាយចិត្តយើងដេកលក់ស្រួល និយាយច្រើនពេកឆ្អកកធីមបាទសុំមួយទៀតសុំមួយទៀតបាទសុំមួយទៀត តែផ្ញើជូនធីមយើងដែលកំពុងទស្សនាដល់គ្នាឆាកជីវិតបងប្អូនអើយតោះលើកមួយចាំនិយាយទៀតបាទលើកមួយនេះចាំនិយាយបន្តទៀតបាទលើកមួយទៀតបាទចាំនិយាយមកទៀតខ្ញុំមិនមែនថាខ្ញុំណាក់ទ្រឹស្ដីអី អីហឺហាទេមិនមែនអ្នកប្រាជ្ញអ្នកអីទេប៉ុន្តែនិយាយគ្នាលេងបាទ លើកមួយនេះហើយនិយាយពីឆាកជីវិតឲ្យបងប្អូនយើងស្ដាប់តែម្ដងនិយាយពីឆាកជីវិតយើងផ្ទាល់ឲ្យបងប្អូនយើងស្ដាប់លើកមួយសិនបាទចូលមួយចូលមួយថ្នោតជូរធម្មជាតិរបស់យើងគឺអត់ផ្សព្វផ្សាយគ្រឿងស្រវឹងទេអានេះគឺថ្នោតជូរធម្មជាតិរបស់យើងតែម្ដងបាទស្រុកខ្មែរមានតែខ្ញុំមួយបាទមានតែឆោមឆើតមួយទេដែលផ្សព្វផ្សាយថ្នោតជូរធម្មជាតិគេដំណែលដូនតារបស់យើងសង្ឃឹមថាបងប្អូនយើង មានការអធិស្ឋានមានការអធិស្ឋានកុំរិះគន់ខ្ញុំបាទកុំរិះគន់ខ្ញុំអូអានឹងឃើញតែផឹកឃើញតែផឹកគឺខ្ញុំធ្វើឡើងដើម្បីលើកស្ទួយថ្នោតជូរធម្មជាតិជាគេដំណែលដូនតារបស់យើងព្រោះអីវារឿងស្ងាត់ហើយវាបាត់ចង់សាបសូន្យហើយបាទចង់ចង់សាបសូន្យណាទីមើលចង់សាបសូន្យបើខ្ញុំអត់លើកស្ទួយទេអនាគតក្មេងជាទីក្រោយប្រហែលជាអត់ស្គាល់ថ្នោតជូរធម្មជាតិរបស់យើងទេនឹងបងប្អូនយើងគ្រប់គ្រងថ្នោតជូរធម្មជាតិវាមិនមែនថាគ្រប់គ្រងនឹងបានទេមួយមុខណា គ្រប់ត្រូលនឹងក៏ដូចជាផ្ដល់ការងារដល់ពុកម៉ែបងប្អូននៅស្រុកស្រែចំការដែលគាត់មិនដូចចាស់ចាស់ចឹងដូចចាស់ចាស់គាត់ឡើងថ្នោតបានឡើងថ្នោតបានក្នុងរង្វង់ផ្ទះគាត់ក្នុងលបងផ្ទះគាត់គាត់មានថ្នោតមានថ្នោតចឹងគឺគាត់អាចឡើងបានហើយឲ្យគាត់ចាស់ហើយឲ្យគាត់ធ្វើសំណង់វិញអាក្មេងក្មេងវិជេហ្នឹងគាត់មិនខ្មាស់គេគាត់មិនខ្មាស់គាត់ឈឺចាប់គាត់ចាស់ប៉ុណ្្នឹងហើយ ទទួលរងនៅការឈឺចាប់កាជានឹងឆ្អែតចិត្តណាបងប្អូនឆ្អែតតែតែគាត់ទ្រាំទ្រាំដើម្បីជីវភាពដើម្បីលុយចឹងណាតែបើបងប្អូនយើងគ្រប់គ្រងនៅជូរធម្មជាតិគាត់នៅផ្ទះគាត់អាចឡើងបានគាត់ឡើងបានចឹងមួយថ្ងៃគាត់ឡើងបានមិនក្រំពី20លីត្រទេគាត់ឡើងបានតិចតួចទៀតដែលនៅទៀបទៀបចប់ជាងភូមិចឹងណាបានបងប្អូនយើងក៏ជួយគ្រប់គ្រងក៏ដូចជាផ្ដល់ការងារដល់ផ្ដល់ការងារដល់ការងារឲ្យគាត់ដែរ គាត់ជាគាត់ចាស់ហើយគាត់ទៅប្រឈមមុខជាមួយការងារធ្វើសំណង់អាក្មេងៗជេគេតែឯងលីស៊ីម៉ង់ប៉ុណ្ណឹងលីអត់រួចអញ្ចឹងក្មេងខ្លះអត់មានវិជ្ជាជីវៈទេបងប្អូនអត់មានពាក្យសម្ដីថ្លៃថ្នូរចំពោះគាត់ទេពេលតែឯងលីប៉ុណ្ណឹងលីមិនរួចអីចឹងគាត់មិនឈឺចាប់តែគាត់ទ្រាំយល់គាត់ទ្រាំគាត់ទ្រាំដើម្បីលុយចិញ្ចឹមកូនចិញ្ចឹមចៅអញ្ចឹងណាគាត់ទ្រាំទ្រាំអញទ្រាំអញលីអញអញលីសិនអញលីសែងសិនអញទ្រាំ ប៉ុន្តែបើមានលក្ខណៈលក្ខខណ្ឌដែលបងប្អូនយើងគ្រប់គ្រងស្នុតជូរធម្មជាតិរបស់យើងឲ្យខ្ញុំទៅយកពីគាត់គាត់ចាស់ក៏ពិតមែនតែគាត់អាចលើកបានគាត់លើកបានណាស្នុតជើងភូមិយើងហ្នឹងស្នុតជើងភូមិរបស់យើងគាត់អាចលើកបាន10លីត្រ20លីត្រមួយថ្ងៃគាត់រកបាន20000 30000ក៏អាចចិញ្ចឹមឆ្នាំងបាយរស់ចិញ្ចឹមចៅម្នាក់ពីរនាក់បានដែរចាស់ចាស់ឥឡូវគាត់នៅផ្ទះនៅផ្ទះក៏ពិតមែនតែគាត់ចិញ្ចឹមចៅបងប្អូនគាត់ចិញ្ចឹមចៅចិញ្ចឹមចៅច្រើនណា ចាស់ខ្លះចិញ្ចឹមចៅមិនក្រំពី4ទៅ5នាក់ទេចិញ្ចឹមចៅបាទមិនក្រំពី4ទៅ5នាក់ទេគាត់រស់ស៊ីចឹងនៅសុខចិត្តដូចជាជាគេស្ដីបាទជាស្ដីដើម្បីបានលុយកាក់មកខ្លះបើគាត់សម្រាប់តែខ្លួនគាត់គាត់តែ មួយថ្ងៃគាត់មិននេះផងគាត់ហូបតែបាយតិចតួចហ្នឹងគាត់ឆ្អែតច្រើនរបស់គាត់ហើយតែគាត់គិតដល់ចៅរបស់គាត់គិតដល់កូនរបស់គាត់ដែលដែលអាកូនបកើតហ្នឹងវាបានកូនមកផ្ញើចៅឬគាត់ហ្នឹងណាគាត់ស្រឡាញ់ចៅបាទ បងប្អូនយើងគួរតែយល់កលៈសៈបែបហ្នឹងបាទយល់ចូលបាទបាទតោះចូលមួយជាមួយមានពាក្យពេចន៍ណាមិនសមរម្យក៏សូមអធិស្ឋានពីសំណាក់បងប្អូនយើងទាំងអស់គ្នាបាទខ្ញុំនិយាយចេញពីចិត្តនិយាយចេញពីការពិតពីការគិតរបស់ខ្ញុំណានឹងនឹងនិយាយចេញពីចិត្តបើថាខ្ញុំនិយាយខុសក៏សូមអធិស្ឋានផងដែរបាទមិនចឹងទេមើលគាត់ចាស់ហើយគាត់ចាស់យើងយល់ពីពុកមកគេពុកយើងគាត់ចំណាស់អាយុ70អី60អីជាងហើយក្មេងខ្លះវាងាងដែរវារស់រឿងវាធ្វើការមួយគ្នាតែតែមានពាក្យអីទេមានតែការអរគុណសម្រាប់បងប្អូនយើងក្រុមត្រូស្នុតជូធម្មជាតិរបស់យើងប៉ុន្តែស្នុតជូរបស់យើងមិនចេះតែកំត្រូកំត្រូណាលុះត្រាតែស្នុតជូរបស់យើងមានគុណភាពរសជាតិឆ្ងាញ់ដែរបាទបងប្អូនយើងអាចទៅរួចចឹងណាតើលើកដាច់មួយបងតតតតតដាច់មួយទៀតតែម្ដងបាទចេះប្រាជ្ញវិភាសាគ្នាលេងបងប្អូនបាទខ្ញុំមិនមែនតែសាស្ត្រាចារ្យឬក៏គ្រូជោគជ័យជោគចំអីទេចេះតែនិយាយលេងចេះនិយាយលេងខ្លះអីចឹងណាខុសខ្លះត្រូវខ្លះក៏សូមអធិស្ឋានពីបងប្អូនយើងកំពុងទស្សនាទាំងអស់គ្នាផងដែរបាទអឺ ចុះជាតិអីជាតិយ៉ាងនេះពូមួយលីត្រម៉ានអូ1លីត្រ2000បាទ1លីត្រ2000ខ្ញុំមិនមែនថាអ្នកនេះទេបងប្អូនជិះបាទពេលខ្លះពេលខ្លះយើងអាចនិយាយថាពេលខ្លះគេមានណាបងប្អូនចាឆ្កល់ពាក្យពេចន៍តែមានទេគេអ្នកមានគេនិយាយអីក៏ល្អដែរទឹកមាត់គេប្រៃគាត់ថាទឹកមាត់ប្រៃហ៎បងគាត់បងបងប្អូនយើងយល់ទេគាត់ថាទឹកមាត់ប្រៃទឹកមាត់គេប្រៃនិយាយពាក្យសម្ដីអីគេថាអូត្រូវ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 អាយើងអ្នកក្រនិយាយ10ម៉ាត់មិនបានប្រហែលគេនិយាយមួយម៉ាត់គឺមិនបានប្រហែលគេក្អកមកខេះបងប្អូនធ្លាប់យល់អារម្មណ៍មួយហ្នឹងគឺបានដឹងបានដឹងអ្នកមាននិយាយពាក្យអីក៏ល្អដែរត្រូវត្រូវត្រូវរហូតអាយើងអ្នកអ្នកអត់អ្នកក្រពាក្យអីក៏ខុសទឹកមាត់យើងវាសាបសាបព្រោះយើងវាក្រព្រោះយើងវាក្រនិយាយពាក្យសម្ដីមួយណាក៏ក៏អត់មានន័យសម្រាប់គេដែរវាអត់មានតម្លៃសម្រាប់គេអ្នកមានមួយម៉ាត់មកមួយម៉ាត់មកមានតម្លៃមកម៉ាត់មានតម្លៃអឺអត់មានអីបងប្អូនជិលវែកជិលវែកជិលវែកវែកញែកអេវែកឆ្ងាយសំខាន់យើងចេះស្រឡាញ់គ្នាបានយើងចេះស្រឡាញ់គ្នារាប់អានគ្នាទៅបងប្អូនយើងរាប់អានគ្នារាប់អានគ្នាពិសេសជាពិសេសអ្នកហូបចុកណត់ជូរធម្មជាតិរបស់យើងអ្នកផឹកណត់ជូរធម្មជាតិរបស់យើងគឺចេះស្រឡាញ់គ្នាបងប្អូនចេះយកអាសាគ្នាទៅវិញមកជួយគ្នាទៅវិញមកបងប្អូនបាទជួយគ្នាទៅវិញមកចឹងម្ដងគេម្ដងយើងទៅបងបងប្អូនបាទប្រាប់បងប្អូនយើងឲ្យដឹងពីឆាកជីវិតខ្លះខ្លះចឹងណាអ្នកខ្លះបានមានបានបានបានមានបានគិតគិតថាអូអញមានប៉ុណ្ណេះអញមិនទៅពឹងអីពួកឯងទៀតប៉ុន្តែមនុស្សយើងវាជាបំផុតទេនិយាយនិយាយពីឆាកជីវិតយើងមិនតិចមនុស្សយើងវាជាបំផុតទេបងប្អូនមិនជៀសជៀសជៀសវាបំផុតពីទុកលំបាកទោះបីកលៈស័កលុអីមានដល់លំដាប់ណាក៏ដោយក៏នៅវាជៀសវាអាទុកលំបាកនឹងជៀសបំផុតមកវាត្រូវតែមានវាត្រូវតែមានកើតមកជាតិអាឆ្នាឆ្នះគេមិនមែនថាកើតមកជាតិនេះសុខសប្បាយទាំងអស់ណាវាត្រូវមានទុកលំបាកខ្លះប៉ុន្តែអំឡុងពេលដែលយើងដែលមានសប្បាយហ្នឹងយើងត្រូវចេះជួយអាសាគេលំបាកអញ្ចឹងណាបានបុណ្យកុសលយើងគេគេជួយយើងវិញជួយទៅវិញទៅមកវិញមកមានណាអមតៈទេវាងាប់ដូចគ្នាហ្នឹងប៉ុន្តែយើងត្រូវតែការប្រឹងប្រែងត្រូវការប្រឹងប្រែងរស់ស៊ីអញ្ចឹងណាប្រឹងប្រែងរស់ស៊ីទាំងអស់គ្នាអាន comment វិធី ចេះនិយាយលេងជាមួយ team យើងទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងបាទមិនអីទេ team យើងបាទខ្ញុំមានតែការអរគុណសម្រាប់ការស្រឡាញ់ជួយចិត្តពីសំណាក់ពុកម៉ែបងប្អូនដែលស្រឡាញ់ជួយចិត្តខ្ញុំបាទមេ team នៅម្ដុំណាអូខ្ញុំនៅសុកោខេត្តពុសាត់បាទសុកោខេត្តពុសាត់សុកោខេត្តពុសាត់យើងមានអីទេបងប្អូនខ្ញុំបើយើងគិតឲ្យតែត្រូវហ្នឹងឆាកជីវិតយើងខ្ញុំនិយាយសរុបតែក្តីមកឆាកជីវិតយើងបើយើងគិតឲ្យវាសរុបសេចក្តីឲ្យខ្លីមកទោះបីយើងមានដល់កម្រិតណាក៏ដោយយើងត្រូវតែចេះជួយយកអាសាគេទៅវិញទៅមកកុំអួតខ្លួនមានអីមាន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 ហើយមានងាប់យកទៅរួចមែនប៉ុន្តែអាពាក្យថាងាប់យកទៅរួចមិនមែនថាប្រកបអត្តន័យអត់ឲ្យយើងប្រឹងប្រែងយើងត្រូវតែប្រឹងប្រែងយើងប្រឹងប្រែងយកស៊ីទោះបីវាងាប់យកទៅអត់ទៅរួចក៏ពិតមែនបើយើងងាប់ទៅក៏វាបន្សល់បន្សល់នៅដែលអ្វីដែលធ្លាប់យើងធ្លាប់បានធ្វើបន្សល់នៅឲ្យកូនឲ្យចៅដែលគាត់នៅរស់ណាមិនថាងាប់ងាប់ទៅយកមិនរួចអត់ប្រឹងរស់ស៊ីអត់កើតទេបងប្អូនយើងត្រូវតែប្រឹងយើងត្រូវតែប្រឹងទោះបីយើងយកមិនរួចក៏យើងទុកឲ្យកូនទៅចៅទៅឲ្យក្មួយឲ្យក្មួយចឹងណាឲ្យកូនឲ្យចៅឲ្យក្មួយដែលគាត់នៅក្មេងៗបាទយើងកុំអោយគិតខុសណាបាទខ្ញុំដាក់សក់មុខស្អាតទេខ្ញុំបាទស្អាត ចេញហ្នឹងជួយដាក់មកមុខនេះមកបែបទៀតចង់ខ្លាយមនុស្សថ្មីចង់ប្រហែលជាចង់កើតមនុស្សស្អីនេះដែលខ្ញុំប្រាប់បងប្អូនយើងឲ្យយល់បាទពាក្យថាងាប់យកទៅមិនរួចអ្នកខ្លះឮថាងាប់យកទៅមិនរួចលែងធ្វើការសុទ្ធដល់លែងធ្វើការលែងធ្វើការអីអាអញងាប់យកទៅមិនរួចបើបងប្អូនគិតចំណុចគឺគិតខុសហើយយើងត្រូវតែប្រឹងទោះបីយើងយកមិនរួចក៏យើងទៅប្រឹងដែរយើងប្រឹងធ្វើយើងយកមិនរួចក៏ឲ្យកូនយើងឬក៏ក្មួយយើងជាទីស្រឡាញ់របស់យើងណាបើយើងអត់ប្រឹងអាពេលយើងងាប់មានលុយមកណាធ្វើបុណ្យយើងត្រូវតែប្រឹងប្រែងយើងត្រូវតែប្រឹងប្រែងទាំងអស់គ្នាប្រឹងដល់ចំណុចដែលយើងទៅប្រឹងប្រឹងឲ្យអស់សមត្ថភាពអាខ្លះឮថាងាប់យកមិនរួចលែងធ្វើអីមកគួយតែផឹកសុទ្ធធ្វើចឹងវាអត់ល្អទេវាអត់ល្អទេយើងប្រឹងប្រឹងរកស៊ីទៅប្រឹងរកស៊ីទោះបីយើងមិនមានក៏មានគេបងប្អូនញាតិសន្តានចិត្តខាងគេស្រឡាញ់ចូលចិត្តយើងដែរជួយចិត្តដែរជួយដាក់សក់ចេះស្អាតទេធីមបាទវិធីចាំមត់នឹងដាក់សក់ចេះលុយហ្នឹងខ្ញុំអត់តាមានប្រពន្ធទេបាទនៅកំឡោះសុទ្ធតែម្ដងបាទកំឡោះសុទ្ធបាទអរគុណច្រើនបាទអរគុណច្រើនសម្រាប់ធីមយើងដែលស្រឡាញ់ចូលចិត្តអរគុណច្រើនអរគុណធំធំតែម្ដងបាទអីការងាររកស៊ីរបស់យើងមិនថាការងារអ្វីក៏មានតម្លៃដែរបាទការងារអ្វីក៏មានតម្លៃដែរគឺអត់មានតម្លៃគឺការងារឆក់ប្លន់លួចលួចគេគឺអត់មានតម្លៃបាទទោះបីគាត់ធ្វើអីអីណាស្អីការ៉ាអូខេស្អីអីក៏គាត់មានតម្លៃរបស់គាត់ដែរព្រោះការងារស្មោះត្រង់របស់គាត់គាត់ធ្វើស្មោះត្រង់ហើយការងារដែលអត់តម្លៃគឺការងារពួកពួកលួចឆក់ប្លន់គេហ្នឹងអាហ្នឹងអត់មានតម្លៃទេអត់មានអត់មានតម្លៃចុះមីធីមបាទសួស្តីបាទសួស្តីជាដូចវណ្ណដាមីធីមអូយដល់ថ្នាក់នឹងផងដល់ផ្ញើអីយើងវាចង់ផ្ញើទៅវណ្ណដាដែរប៉ុន្តែយើងឋានៈវាខុសគ្នាគេតារាកម្ពុជាយើងតារាស្រុកខ្មែរវាខុសគ្នាវាអូផ្ញើជូនអាម៉ាក់ចក់អូអាម៉ាក់ខ្ញុំហ្នឹងអាម៉ាក់ខ្ញុំជាមួយខ្ញុំគឺគាត់ល្អខ្ញុំនិយាយថាអាម៉ាក់ខ្ញុំអាម៉ាក់ចក់ជាមួយខ្ញុំគឺឋានៈខុសគ្នាឆ្ងាយតែអាម៉ាក់ខ្ញុំគាត់អត់ប្រកាន់អត់ប្រកាន់អត់ប្រកាន់ចឹងណាអត់ប្រកាន់ខ្ញុំក៏ក៏ហ៊ានរាប់អានគាត់ទៅវិញទៅមកចឹងដែររាប់អានគ្នាទៅវិញមកគាត់គាត់អត់ប្រកាន់ទេគាត់ពួកអីគាត់ chat chat លេងជាមួយខ្ញុំកន្លងមកគាត់ chat តាម Telegram ណាបើគាត់អត់ chat មកខ្ញុំក៏ខ្ញុំក៏ហ៊ានលេងមកគាត់ដែរព្រោះគាត់យើងឋានៈគាត់ឋានៈខ្ញុំវិញគាត់នឹងខុសគ្នាឆ្ងាយបាទខុសគ្នាឆ្ងាយហ្នឹងលុយយប់មេធីមបងនៅណាអូខ្ញុំនៅនៅផ្ទះបងនៅផ្ទះខ្ញុំនៅប្រាសាទអូចូលឈប់លួចមិនមេធីមនឹងអរគុណហ្វេនហ្វេនមែនតើបាទអរគុណការស្រឡាញ់រាប់អានបាទអរគុណមានអីទេបងប្អូនមានតែការអរគុណសួស្តីមេធីមបាទបាទសួស្តីសួស្តីភ្នែកធ្លាក់ហើយមេធីមអូធ្លាក់ធ្លាក់មែនធ្លាក់បើយើងអស់ចិនស៊ូដែរពេលតាទៅលេងបងម្ដងពូមិនឡើងទៅកូរីមើលវាអូទៅកូរីបានណាឡើងស្នោតបាទតែទៅកូរីមានណាឡើងស្នោតពេញលេងទីបាសពេញលេងពេញលេងចេះឡាយវិសានិយាយគ្នាលេងណាទីបាទបើមានពាក្យណាមិនសមរម្យក៏សូមខន្តីអភ័យទោសផងដែរបាទមើលយូរទៅដូចចន្ទាណាវណ្ដាអូវណ្ដាអឺហ្នឹងឲ្យចាំមើលខ្ញុំដាក់ប្របួលវណ្ដាមកលេងនេះម្ដងបាទតែគាត់មកអត់ទេព្រោះវណ្ដាគាត់មនុស្សគាត់ស្រួលទេវណ្ដាមនុស្សគាត់គាត់ល្បីគាត់ល្បីក៏ពិតមែនតែគាត់គាត់ស្រួលគាត់ចូលចូលចិត្តលើកស្ទួយណាគាត់ចូលចិត្តលើកស្ទួយអ្វីដែលជាវប្បធម៌របស់ខ្មែរយើងគាត់ចូលចិត្តណាមនុស្សគាត់គឺល្អនិស័យគាត់ល្អមកវណ្ដានិស័យគាត់ល្អក្មេងល្អមកក្មេងល្អនៅស្រុកខ្មែរគឺគាត់ល្អណាស់គាត់រងហើយគាត់ល្បីល្បាញគឺថា របៀបបាយនៅស្រុកខ្មែរតែគាត់ល្អអត់ចេះរឹកពីគាត់សង្កេតមើលក្នុងស្រុកខ្មែរគាត់សង្កេតមើលណាអ្វីដែលលើកស្ទួយដល់ខ្មែរយើងគាត់ជួយគ្រប់គ្រងរហូតបណ្ដាណាគាត់ជួយគ្រប់គ្រងគាត់ក្មេងតែក្មេងល្អគាត់ក្មេងល្អក្មេងល្អគាត់ចេះជួយគ្រប់គ្រងអ្វីដែលរបស់ខ្មែរគាត់គ្រប់គ្រងគាត់ល្បីដល់លំដាប់នឹងហើយគាត់ចេះជួយគ្រប់គ្រងបើថាឲ្យគាត់មកកន្លែងនេះដឹងមិនអីទីមយើងបាទគាត់មកអត់យើងសាមញ្ញសាមញ្ញចឹងណាយើងមិនអាចជាងមិនអាចថានិយាយទៅគឺពាក្យមិនអាចគឺមិនទេបើខ្ញុំតារាក៏ខ្ញុំបើខ្ញុំតារាបើសិនខ្ញុំតារាវិញណាបើសិនខ្ញុំតារាល្បីវិញគឺខ្ញុំអត់ចូលទេអត់ចូលបងប្អូនស្រុកខ្មែរចឹងគឺខ្ញុំចូលតលីងមកតារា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 ឈ្មោះតារាឈ្មោះរលីបានអញ្ចឹងណាប៉ុន្តែចរិតយើងវាមិនអាចភ្លេចមិនអាចភ្លេចធាតុកំណើតរបស់យើងដែលធ្លាប់ឆ្លងកាត់ធ្លាប់ឆ្លងកាត់អញ្ចឹងណាមេធីមធ្លាក់ភ្នែកបាត់ហើយអូធ្លាក់បាត់អស់ទេ10ស៊ូសោះធ្លាក់ភ្នែកបាត់អូវាចក់សេតដល់បានទៅកូរីអូអាម៉ាក់ចក់ម៉ាក់វាអូម៉ោង12បាទម៉ោង12 1លីត្របាទ1លីត្រ2000បាទ2000 មកហូបបាយជាមួយគ្នាបាទបឹងណា ហ្នឹងអឺចឹងប៉ុណ្ណឹងបានថា team បាទអរគុណច្រើនអរគុណច្រើនសម្រាប់ team យើងចូលទស្សនាថ្ងៃនេះបាទអរគុណច្រើន bye bye សុខបាយដល់គ្នាស្អែកជួបគ្នាទៀតបាទបាទអរគុណច្រើនអរគុណច្រើនអរគុណច្រើន។